ังคมซีเวอร์7ปีโดยเก่าตัวลูกหุ่นแสนแต่จุ๊บเมย์ดังนอมโยเทียภูมิกัมพูชีอ้างท่าอินโดนีเซียความตรงไปตุ่มหึงจับปัวกาทเวอร์ประเทศอาเซียนหนึ่งสาระสำคัญขนองการดอกไซปัญหาภูมิองการสิทธิมนุษย์เก่าตัวหันยาโทริทินิพรมปิ้งได้จับคลุนหนึ่งเจ้าประกันสหจิปนาคาเบอร์กรมหุ่นรายมีจำนวนใบในแคปเรียวิเฮียบรรทออปุ่งริอาชีพกรรมรายมีปักปอได้สายโปรดบังไพกรซาไทม์เตียดรวมหนึ่งปอนเมียนเซงมวยจำนวนเตียดเชียบรรทออตะเตียดในขยมบาทเซย์บอนด์ดสมจูนปอนเมียนปุษดาบาทลูกในเนียงกัญญาจิตติมตรีกัมพูชีอาอังทาอินโดนีเซียความเตาไปจำหึงจำปูกาทวีจีประเทศอาเซียนหนึ่งสระสำคัญขนมกาดอสายปัญหาภูมิหรือมิยันมากาอังนี่ทวีลางกลายปีจุ่มนุบตามตุลซับระเวียงลูกในยุโรปมันไต้หุ่นแสนหนึ่งประเทศในทวีปอินโดนีเซียลูกโจโกวิโดโดกาปิดขายที่บูนไคมากราแนจำเนินกับกาออนตราจิตชื่อเจธาอินโดนีเซียหนึ่งรอดสถาปนิกอาเซียนดอเตียดหนึ่งในตายรัสซาจมโฮมันอนุญาตเอาเมรังนอมยุเทปุมีโจรวมกับประชุมอาเซียนดอแดบาดปีรอดทินีวอชิงตันลูกมีรัฐเรกาจมวิญปอนเมนีขนงจำนวนตามตุรกีระเวียงลุนยูรัมไตรฮอนแสนหนึ่งประเทศในทวีปอินโดนีเซียลูกโจโควิโดโดกาปิทไงตีบุนไคมากราได้ทุบล้างในมุนดำนาตุสนาเกระบอลูกฮอนแสนแต่การภูมิในจงสัปดาห์นี้ประเทศในทวีปอินโดนีเซียบานซาโตจมพัวกาโจการดำเนินชีประเทศอาเซียนชนำปีปอมาภายปีระบบกัมพูชีอินโดนีเซียก็บานบัญชีลังวิ้งปีการควบคุมอย่างเป็นตุ่มหึงระบบคลุ้นจมพัวกาทั่วชีประเทศอาเซียนระบบกัมพูชีในปีนี้กลายปีนี้เพื่อกีตังปีก็บานโจเจคเนียมปีปัญหาภูมิหนึ่งบานกู้บัญชีอัมปีสาระสำคัญในโครงการปุ่งเริงกิจขัดคำปรังแปลงระบบอาเซียนดำใบช่วยภูมิสวายโรคดำนอสไลซ้อมสำหรับมุ้ยเชียนเตอร์สำหรับบ้านในการบ่งรูปบ่งรวมชีตหนึ่งสั้นตะเพียบนี้บยงตามสกัดประกาศปรมีระบบกระทรวงการบริเตกัมพูชีกล่าวจำนวนตามตุรกีประเวียงธนาดังนอมในประเทศตั้งปีกาปิดง่ายตีบุญไขมักรากระทรวงการบริเตกัมพูชีปมบานตุ่มเลี้ยดังทาตาพิคินเดนิซีความตรวจจมปูดำน้าตุสนาเกย์อัลเลคฮันจมุนระบบลูกคนแสนตะจูบเมดังนอมรับประหารโยเทียภูมิหนึ่งจมวิ่งจมโฮระบบกัมพูชีจองออยเมดังนอมรับประหารโยเทียภูมิจะรวมกันประชุมกลุ่มปูลาซินลังเวนิได้หรืออย่างนั้นหรือแนวโน้มเปียกระทรวงการบริเตกัมพูชีลูกก้อยกวงปมฉลายตะนังสำนัวเปียปอนตะนังจมโฮระบบอินโดนีเซียนี้ปลุกท่าลูกปมบานเมียนวัตเมียนในขนมเปลเมียนจมนุบตามตุรกีในเตยังมาปัจจัยอาจารย์ตุ๊กยังมาบ้านโจรวมประชุมแต่มีไอ้เอาไปได้เลือกไปใส่ประกาศความเย็นนั่นไงนะรีไอโลนยูรัมไตรฮอนซานเวงลูกก็มันบานลึกลางเฉลี่ยอัมปีปัญหานี้ได้ได้ลูกบานบังฮอซานเลือดตมปัวเฟซบุ๊กประกาศบอลลูกท่าลูกบานเกาสซาเนอพิษกรรมระบบอินโดนีเซียจุ่มเวงกาปลุกประดามกลุ่มนัดจีจานในขนมกาโกซางสหกุมาเซียนโดยเชียตุสนาวิสัยอาเซียนอัมปีดัมบอนอินโดแปซิฟิกในการฉลองตอบระบบอาเซียนจุ่มเวงปัญหาจมือโควิดจีดามแนวชำเนียนวิชีสานโยบายหนึ่งกิจการอันตรายชีดลูกแอนสวานาราจือเจธาประเทศอินโดนีเซียหนึ่งประเทศท่าปนักอาเซียนดอตเตียดเลือกแรงตายประเทศไทยหนึ่งในตายระซาจมโฮดอดาลคือมันจองอเมียนวัตเมียนระบบเมดังนอมรัฐประหารโยธิภูมิโจรวมในขนมกิจประชุมกลุ่มปูระบบอาเซียนได้ดังนอมได้กัมพูชีนุตีเข้มกับทางบรรดาประเทศสถาปนิกเล็กๆอย่างไทยเนี่ยได้มีปัญหาเรื่องกิจกรรมใดๆล้างเราสารปัญหาประเทศสถาปนิกอย่างพรามนุกคือเข้มกับทางในที่เรียกซาจูโพดอดาเต้ดับไปเตรียมที่เอามีการกรุบกริบเงียบมารวมกับจูโพเป็นกิจกรรมใดจากสมาร์ทในเขตปรมเปรียงหรือการในท้องดินอาเซียนคนใดเนี่ยนะบ้าลูกแอมสวานาราเมื่อเคยทากัมพูชีขนงเนียมชีประเทศอาเซียนก็ตำนองเชียนนั่งมันเฮียนทเวหัวเปียไว้ได้คลุ้นบานยุลพรมร่วมคณีจมวยอาเซียนในขนมเกจพรมเปลี่ยนปรามจำนวนกาปิเปกลองตือได้ดำเรื่อยเอาภูมิดอสไลปัญหาโดยสันเตวิธีหนึ่งอนุญาตเอาเปรสต์อาเซียนอาจูบจมวยหนึ่งเมดังนอมภูมิได้ตรบานทำและเจนปีดำไหนคือเนสไรองซานสุชีเจดามลูกทากัมพูชีหะบานดาวชลบันเตจในขนมเรืองภูมินี้ปรุบานตะตูสควอร์บอบสัก
นึ่งเมดังนอมรัฐประหาภูมิรุ่ยแต่หายลูกแอมสวานาราประมินทาบากัมพูชีในใต้จุ่มเนื้อเอาเมดังนอมรัฐประหาโยธีภูมิโจรมขนมกัประชุมกัมพูอาเซียนเนเปขมุนีนูประเทศชีสมาเชกอาเซียนมวยจำนวนอันนั้นเพื่อเปียกฮิกากัประชุมกัมพูอาเซียนได้ดังนอมได้กัมพูชีนี้ไฮไลท์พอลคือมันคอปีในชั้นนำปีปอนดับปีกลองเตอร์นุตีได้อาเซียนมันอาเจนสกได้ทลายการรวมบานบางกัมพูชีในแต่ตัวโยกภูมิโจรวมประชุมกรอบขันอาเซียนโดยภูมิการปลายปลุกหรือการหาจากภูมิอันวัตถุโครงการในบางปรมเปรียกฤติเข้มกระทัดฟื้นเอาอาเซียนมีนาบัตเตอร์หรือกับเบฮิกาการล้างในการกรอบขันอาเซียนในขณะเบฮิกาแต่ประเทศตามมุ่ยคือกรอบขันในการประชุมหรือโครงการหาจากสกเรย์สังการรวมอาเซียนอาจมีปัญญาด้วยชนะปีมรดกที่ไรบ้างลุนจูรัมไตรฮุนแซนกรุงนันเตอร์บำเพ็ญตัวสนะกันในภูมิเนื้อทั้งไอตีประมาณใบเนื้อไอตีประมาณบุญขายมากระจงสัปดาห์นี้เนื้อมวยสัปดาห์มุ่งดำเนินตัวสนะกันนี้มีกรอบใบชนัยปีกรอบบานประตูนักบาสถานตูดกัมพูชีประจำประเทศภูมิแต่ปมบานบังกอมีระบบสนามวายลอยลูกหุ่นสันหนึ่งคล้ายเชียงเมืองนวลมุ่งเก็บบังอ้อได้แต่ทั่วตัวสนะกันพลอยการในประเทศภูมิกรอบมีอำเภอรัฐประหารในตินูฉบับเมรัตวิชูซีสไรเรียกปีรัฐนี้วอชิงตันบาทลูกในเนียงกัญญาจิตีมาตรีเปะปอนหนึ่งสหกุมอาเซียนนี้ได้กรมองการสังคมสิเวอร์จิตปีโดยสถาบันบานเจนสกเรทไลน์การรวมคณีการปิดไฮติบูนแมกรามาสลมันดาวกาตูลูกในยุโรปมาตรีฮุนแซนได้ความโตรเมดังนอมรถประหาโยเทียภูมิหรือมิยันมากรมองการสังคมสิเวอร์แตงนี้บานลึกลายถาลูกฮุนแซนความโตรระบบสักมียันมาหรือภูมิเอคือจากความโตรอำเภออุกกาตกรรมประช่างมนุษย์จิตหรืออุกกาตกรรมสังเครียมนั่งอำเภอปลายปุยซาพองได้เศรษฐกิจทางการระดับบ้านบัญเจธาระบบสักภูมิเอได้ดักน้อมได้ลุกมินองแรงบ้านทั่วรอดประหารถทาพิบาลสิเวิร์ระบบเนสไซองซานสุจีวีมันตรมใต้บังกอออยเมียนกาชื่อจับดอลประชีพรถภูมิเอปนตีแต่แทนแต่งบ้านบังกอการกลุ่มเรียงกลุ่มให้ดอซอนติเพียบนึ่งสเทระเพียบในขนมดับบอนแต่งมูลองการสังคมสิเวอร์จิตปีโดยสถาบันแต่งนู่รวมมีองการสหจิบสตรีภูมิสมาคมมิตรเพียบมียันมาหนึ่งองการขรัฐกัมพูชีจะดำเซกได้ทลายการรวมก้าวตัวในยุโรปมันตรกัมพูชีนี่ทัวร์ล้างบรรทัดไปลูกคนแสนบ้านประกาศจิตไม่ทาลูกหนึ่งเตยทั่วตัวสระกิจในประเทศมียันมาในไทยตีประบายดอไทยตีประมุ่นแมกราณิดอดแอลบาตุใบจิมิญกาประตูกรอบใบในกบายสถานตุกขมายในประเทศมียันมาก็ได้เศรษฐกิจไทยการบัญชีธาการความเตรอระบบโยธีคือบังกอกรุธนะดอประชีพบรอดกันแต่จานนึ่งจิกาประมาทดอประชีจุนมียันมาหนึ่งกัมพูชีเฮาแถมเตียงทั่วอ้อยปะปอลดอเพียบจูเจหรืออาเซียนขนมอมลองเปลือกฮอนแซนทั่วจีโปรเทียนโดเวนอาเซียนในชั้นนำปีปอนบอกไปปีนี้ลึกปีนี้ติดการรวมลบเสร็จมนุษย์นังอุกกาตกรรมดอกคู่คือได้ปรับพัดดอยลูกฮอนแซนนังลูกมินองแรงเตยแต่บรรจบอาเซียนเตยแต่สตาร์ลทิปประเทศทวีปไต้นังการกรุบเสร็จมนุษย์ลังวิ่งแต่งในกัมพูชีนังมียันมาเกิดประตูลงปีนี้ระบบสักมียันมาบานสำหรับมนุษย์จำนวนหมื่นป้อนใบร้อยกายสับประใบเนี่ยหอยรวมแตงกมาพองนั่งมนุษย์จิตหมื่นป้อนปีร้อยเนี่ยเซนเทียดกงปุ้งจบคุมแข่งระบบสักมียันมาบานทั่วตุรนกรรมเนี่ยจบคุมแตงนู่รวมเมียนกาบังอ้อนอาหาตึกกาทั่วคิดกาจับรวมลบสตรีรวมลบโบกแตงขนงนั่งกลายปุ่นตะเนียเกียจดำบาดลูกในนิกายจิตติมตรัยเปียปอนนังสหจิปนากาเวลวินเนตทัวการลึกสตูสิตมนุษย์ปรตกรรมจับปัวญาโทริทนิปรุปิงทับบานปลาจับนาคาหูแฮดจับครูนกัญญาเชิมสิทอนังโกตโกอาหังซาดาลปลาปลาสุดสลบฉบับเตรียมเตียดอสไลวิเวกางีปีกรมหุ่นนากาเวลปรตกรรมในทัวลากบรรทออปีญาโทจับโปรเทียนสหจิปโตรตรงสุดกางีบกลึกกรรมกอขมายกัญญาเชิมสิทอนังดอมนางสหจิปปีรูปเตียดคือลูกสกุงกี้นั่งลูกสกนารดในก่อนไลฟ์เซิงคณีกาปิดไทยที่บุญคายมกรามสลมันบาทปีรอดทินีวอชิงตันแนสไลค์ไฮสนองเรียกาจุบวิญปอดเมนี
សង្គមស៊ីវិលប្រតិកម្មចំពោះការចាប់ខ្លួននិងចោទប្រកាន់លើថ្នាក់ដឹកនាំសហជីពនិងកោតក្រ Naga World ថាជាការទម្លាក់កំហុសដោយមិនឈរលើមូលដ្ឋានច្បាប់និងកាន់តែធ្វើឲ្យពលរដ្ឋរងនូវភាពអយុត្តិធម៌ថែមទៀតប្រធានសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកនីសុខាថ្លែងនៅក្នុងនីតិវេទិកាស្ដាប់វិទ្យុអាស៊ីសេរីកាលពីយប់ថ្ងៃទី4មករាថាការអនុវត្តសិទ្ធិធ្វើកោតកម្មនិងបាតកម្មដោយសន្តិវិធីគឺជាសិទ្ធិដែលបានធានាដោយច្បាប់ប៉ុន្តែអាជ្ញាធរទេដែលអនុវត្តខុសពីខ្លឹមសារច្បាប់ពីព្រោះបែរជាទៅចាប់ខ្លួននិងទម្លាក់កំហុសដោយចោទបទល្មើសផ្សេងៗដើម្បីដាក់បន្ទុកលើអ្នកប្រើប្រាស់សិទ្ធិស្របច្បាប់ទៅវិញខ្ញុំមិនយល់ដែរថាតើសមត្ថកិច្ចកម្ពុជាយើងបច្ចុប្បន្នហ្នឹងកំពុងតែអនុវត្តគោលនយោបាយសង្គមប្រជាធិបតេយ្យឬក៏កំពុងតែអនុវត្តនៅគោលការណ៍ក្នុងសង្គមមួយដែលផ្ដាច់ការបាទបើសិនជាយើងអនុវត្តនៅគោលការណ៍ប្រជាធិបតេយ្យយើងគួរតែងាកទៅមើលរដ្ឋធម្មនុញ្ញយើងគួរតែងាកទៅមើលស្មារតីគោលការណ៍ប្រជាធិបតេយ្យគោលការណ៍សិទ្ធិមនុស្សគួរតែងាកទៅមើលខ្លឹមសារដែលធានាដោយរដ្ឋធម្មនុញ្ញគេថារដ្ឋធម្មនុញ្ញកម្ពុជាដែលនិយាយអំពីប្រទេសកម្ពុជាជាប្រទេសប្រកាន់លទ្ធិប្រជាធិបតេយ្យសេរីពហុបកប្រជាពលរដ្ឋមានសិទ្ធិសេរីភាពក្នុងការសម្ដែងមតិក្នុងការតវ៉ាក្នុងការទាមទារការសម្ដែងមតិការតវ៉ាទាមទារទាំងឡាយរបស់ប្រជាពលរដ្ឋកង្វល់ទាំងឡាយរបស់ប្រជាពលរដ្ឋត្រូវតែបានយកចិត្តទុកដាក់ដោះស្រាយមកចត់ពីសំណាក់អង្គការរដ្ឋប៉ុន្តែរឿងនេះការទាមទារការតវ៉ាអញ្ញាធររដ្ឋបែរជាមិនខិតខំយកចិត្តទុកដាក់ដោះស្រាយឲ្យបានមកចត់បែរជាទៅទម្លាក់កំហុសលើគ្នានេះធ្វើឲ្យកម្មករដែលគាត់តវ៉ានោះគាត់មានការឈឺចាប់ណាស់បាទពីព្រោះថាអ្វីដែលអយុត្តិធម៌ក្នុងការតវ៉ារឿងបញ្ហាវិវាទការងារមិនបានសម្រេចហើយបែរជាអញ្ញាធរលោកមិនបានជួយលើកទឹកចិត្តឬក៏ជួយជ្រោមជ្រែងក្នុងការដោះស្រាយបញ្ហានោះក៏ជួយសម្របសម្រួលធ្វើម៉េចឲ្យមានដំណោះស្រាយមួយឲ្យមានយុត្តិធម៌បែរជាអញ្ញាធរទៅទម្លាក់កំហុសលើពួកគាត់ហើយទៅចាប់ខ្លួនពួកគាត់ទៅវិញជារឿងអយុត្តិធម៌ណាបាទការលើកឡើងនេះនៅបន្ទាប់ពីអាជ្ញាធររាជធានីភ្នំពេញបានចាប់ខ្លួនថ្នាក់ដឹកនាំសហជីពត្រទ្រង់សិទ្ធិការងារបុគ្គលិកកម្មករខ្មែរកញ្ញាឈឹមស៊ីធនិងតំណាងសហជីពពីររូបទៀតគឺលោកសុកកង្គានិងលោកសុកណារិតកាលពីថ្ងៃទី4ខែមករាដែលអាជ្ញាធរប្រកាសថាអ្នកទាំង3គឺជាមេខ្លោងកោតកម្មខុសច្បាប់នាំឲ្យមានការញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមការចាប់ខ្លួនបន្ទាប់នេះគណៈមន្ត្រីសហជីពនិងកោតក្រចំនួន9នាក់រួមទាំងកញ្ញាឈឹមស៊ីធផងត្រូវបានតុលាការចោទប្រកាន់ជាផ្លូវការពីបទញុះញង់គិតមកដល់ថ្ងៃទី4មករាថ្នាក់ដឹកនាំសហជីពនិងកោតក្រទៀមទាដំណោះស្រាយវិវាទការងារពីក្រុមហ៊ុន Naga World សរុប23នាក់ដែលអាជ្ញាធរបានចាប់ខ្លួននៅក្នុងសន្និសីទសារព័ត៌មានមុនចាប់ខ្លួនកញ្ញាឈឹមស៊ីធក្នុងថ្ងៃដដែលព្រះរាជអាជ្ញារងសាលាដំបងរាជធានីភ្នំពេញលោកសេងហៀងចោទប្រកាន់ថាតំណាងសហជីពទាំង3រូបនេះបានទទួលប្រាក់ឧបត្ថម្ភពីអង្គការសង្គមស៊ីវិលដើម្បីធ្វើសកម្មភាពខុសច្បាប់ដែលតុលាការមានភស្តុតាងជាច្រើនតើតោងបញ្ហានេះនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតសោកស្ដាយដែលមានការចោទប្រកាន់លើឋានៈដឹកនាំសហជីពបែបនេះលោកមើលឃើញថាករណីនេះប្រែក្លាយពីវិវាទការងាររវាងបុគ្គលិកជាមួយក្រុមហ៊ុន Naga World មកជារឿងបុគ្គលិក Naga World ជាមួយអាជ្ញាធរទៅវិញលោកអំសំអាតយល់ថាការដែលមន្ត្រីតុលាការលើកឡើងផ្សារភ្ជាប់សហជីពថាបានធ្វើសកម្មភាពដោយមានការគាំទ្រថវិកាជាមួយអង្គការក្រៅរដ្ឋាភិបាលនោះគឺជាការបង្វែរសាច់រឿងជាជាងព្យាយាមរកដំណោះស្រាយបាទបើសិនជាគាត់នៅឃើញលំហូរចំណូលសាច់ប្រាក់មកសហជីពមកអីយើងចាត់ទុកថានឹងខុសច្បាប់ជំនួយនឹងខុសច្បាប់អញ្ចឹងពីច្រើនតែទទួលជំនួយពីសប្បុរសជនឬក៏ពីម្ចាស់ជំនួយវាសិតតែខុសទាំងអស់ហ្នឹងហើយតែពិនិត្យទៅលើការចុះបញ្ជីការតម្រូវសកម្មភាពរបស់គេធ្វើហ្នឹងតើវាខុសច្បាប់ឬក៏ត្រូវច្បាប់មិនមែនយើងអាចបរិវេណឆៃមុនបានទេបាទអញ្ចឹងតកតងនឹងរឿងនេះខ្ញុំថាដូចជាមិនតន់យកស្របរឿងនឹងទេអញ្ចឹងបានកន្លងមកនេះគេរិះគន់ថារឿងថាជីបត្រូវត្រង់ចិត្តការងារនៅណាការវើលទេវាហាក់បីជាមានការរើសអើងទៅលើសាជីវថាដូចជាមិនចង់ឲ្យមានសាជីវនៅក្នុងណាការវើលដល់សិទ្ធិភាពទាំងអស់នេះគឺនាំឲ្យគេមានការរិះគន់ទៅវិញថាវាជាការមួយដែលធ្វើឲ្យប៉ះពាល់ទៅដល់វិជ្ជាជីវៈនៃសាជីវការងារដែលប្រទ្រង់ធានាដោយច្បាប់អីទៅវិញបាទបើសិនជាការបកស្រាយកាន់តែពន្លាតហើយយើងមិនមើលឬគល់នៅក្នុងបញ្ហាដែលបានកើតឡើងថាវាចេញពីអ្វីហើយយើងត្រូវដោះស្រាយទៅលើឬគល់នៃបញ្ហាដើម្បីបញ្ចប់បញ្ហាទេអញ្ចឹងរឿងទាំងអស់នេះវាមិនងាយចប់ទេហើយវាអាចតាមតឹងទៅវាធ្វើឲ្យមានការរិះគន់នឹងជាបន្តទៅទៀតផងដែរ
អ្នកស្ដាប់មួយរូបដែលសុំមិនបញ្ចេញឈ្មោះថ្លៃនៅក្នុងនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីថាលោកតក់ស្លុតនិងរន្ធត់ចិត្តនៅពេលឃើញអាជ្ញាធរប្រើចំណាត់ការច្បាប់ដោយមិនដោះស្រាយបញ្ហាឲ្យពលរដ្ឋដែលជាការបន្ថែមបន្ទុកលើអ្នករងគ្រោះទៅវិញគាត់ខំតែទាមទារសិទ្ធិរបស់គាត់ដើម្បីឲ្យខាងក្រុមហ៊ុនហ្នឹងផ្ដោតនៅអ្វីដែលកម្លាភាពដែលគាត់ទទួលរងភាពអយុត្តិធម៌សម្រាប់ការងារដែលគាត់ធ្វើការហ្នឹងហើយបែរជាមិនដោះស្រាយជូនគាត់បែរជាទៅចាប់គាត់សម្មិទ្ធមិលអូសចូលឡានប្រេងផ្សាយមែនទែនខ្ញុំសូមអំពាវនាវដល់ប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសកម្ពុជាសូមយើងបានមើលទាំងអស់គ្នាតើរបបសប្តាហ៍នេះកំពុងតែដឹកនាំប្រជាពលរដ្ឋធ្លាក់ទៅរបៀបយ៉ាងណាវិញខ្ញុំអត់យល់បើសិនជាគោរពច្បាប់ទាំងអស់គ្នាមិនដល់ថ្នាក់ហ្នឹងទេតែជាប្រជាពលរដ្ឋគាត់ខំគោរពច្បាប់ទៅជាអ្នកចេះច្បាប់ប្រើច្បាប់ព្រៃទៅលើប្រជាពលរដ្ឋវិញពីដើមឡើយពូជបងប្អូនជីដូនជីតាខ្ញុំគ្រប់គ្រងបកប្រជាជនហ្នឹងតែឥឡូវនេះខ្ញុំបានកាន់តែឃើញច្បាស់អញ្ចឹងខ្ញុំអាចទទួលយកបានទេខ្ញុំជឿចាប់អត់ខ្ញុំក្រក់ដួលក្នុងចិត្តណាខ្ញុំមិនចេញទេឃើញវានិយាយវាច្រើនលើកច្រើនសារពេកទឹកនៃប្រព័ន្ធរឿងដីធ្លីភាពអយុត្តិធម៌គ្រប់បែបយ៉ាងឥឡូវរហូតមកដល់ឃើញភាពអយុត្តិធម៌ត្រឹងលៀបពោះពួកគាត់ស្ត្រីតន់ខ្សោយអ្នកធ្វើការព្រាបានមួយពេលមួយខែចិញ្ចឹមជីវិតហើយមកថែមលៀបពោះពួកគាត់ដើម្បីចាប់ពួកគាត់ទៀតខ្ញុំទទួលយកអត់បានទេខ្ញុំជាកូនខ្មែរមករកខ្ញុំសូមស្កល់ទោសដល់កាហង្ការចំពោះអាជ្ញាធរដែលគ្រប់គ្រងដល់របបសប្តាហ៍នេះសង្គមស៊ីវិលទទូចឲ្យអាជ្ញាធរពាក់ព័ន្ធដោះលែងនិងទម្លាក់ចោលការចោទប្រកាន់លើអ្នកទាំងអស់នោះឲ្យមានសេរីភាពឡើងវិញហើយងាកទៅសម្រោះសម្រួលដោះស្រាយវិវាទការងារដែលជាដើមចមនៃបញ្ហារវាងបុគ្គលិកកម្មករជាមួយក្រុមហ៊ុន Naga World ដែលឈានដល់ការធ្វើកោតកម្មនេះឯការចរចានេះទៀតសោតគឺគួរឈរលើគោលការណ៍ច្បាប់ការងារនិងភាពយុត្តិធម៌ជៀសវាងការរិះគន់ដដែលថារដ្ឋាភិបាលរំលោភសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ពលរដ្ឋនិងសិទ្ធិការងារដើម្បីសម្រាលការដាក់ទណ្ឌកម្មនានារបស់សហគមន៍អឺរ៉ុបបន្ថែមទៀតចាននេះខ្ញុំខែសុណងវត្តឈូអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាត់ពាក់ព័ន្ធនឹងសំណុំរឿងបលបែង Naga World នេះដែរអាជ្ញាធររាជធានីភ្នំពេញបានចាប់ខ្លួនប្រធានសហជីពនិងកោតក្រក្រុមហ៊ុន Naga World បន្ថែមទៀតនៅថ្ងៃទី4ខែមករាក្នុងពេលពួកគេតវ៉ាទាមទារអាជ្ញាធរជួយដោះស្រាយវិវាទការងារជាមួយនឹងក្រុមហ៊ុនមន្ត្រីសង្គមស៊ីវិលចាត់ទុកការចាប់ខ្លួនក្រុមកោតក្ររបស់អាជ្ញាធរនេះថាជាទង្វើខុសច្បាប់បាទពីរដ្ឋធានី Washington លោកមួងណារ៉េតរាយការណ៍អំពីរឿងនេះស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាចាត់ទុកការធ្វើកោតកម្មដោយអហិង្សារបស់បុគ្គលិកកាស៊ីណូ Naga World ថាជាការបញ្ចេញមតិដោយសន្តិវិធីរបស់ពួកគេនិងស្នើឲ្យអាជ្ញាធរស្ដាប់មតិរបស់ប្រជាពលរដ្ឋមិនមែនបំបិទសំឡេងរបស់ពួកគេនោះទេស្ថានទូតនេះរំលឹកអាជ្ញាធរកម្ពុជាអំពីស្មារតីនៃរដ្ឋធម្មនុញ្ញកម្ពុជាដែលចែងធានាសេរីភាពនៅក្នុងការបញ្ចេញមតិសេរីភាពនៅក្នុងការប្រមូលផ្ដុំគ្នានិងចងក្រងគ្នាជាក្រុមនិងសមាគមសាររបស់ស្ថានទូតសហរដ្ឋអាមេរិកនេះធ្វើឡើងក្រោយកងកម្លាំងសមត្ថកិច្ចដែលភៀកច្រានស្លៀកសម្លៀកបំពាក់ស៊ីវិលជាច្រើនអ្នកនៅថ្ងៃទី4ខែមករានេះបានឡោមព័ទ្ធចាប់ខ្លួនតំណាងសហជីព Naga World កញ្ញាឈឹមស៊ីថទាំងកំរោលក្រោយកញ្ញាចុះពីលើរថយន្តមកដល់កន្លែងធ្វើកោតកម្មភ្លាមនៅចំណុចកែងរដ្ឋសភាជាតិក្បែរស្ថានទូតអូស្ត្រាលីនៅក្នុងថ្ងៃជាមួយគ្នានេះតំណាងកោតករ2អ្នកទៀតគឺលោកសុកគង្គានិងលោកសុកណារិតក៏ត្រូវអាជ្ញាធរចាប់ខ្លួនដែរអ្នកទាំង3ត្រូវបានអាជ្ញាធរបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញនៅរសៀលថ្ងៃដដែលនេះគណៈកក្រុមហ៊ុន Naga World ចិត្ត 1,000 នាក់នៅរសៀលថ្ងៃទី4ខែមករាដែលចូលដល់ថ្ងៃទី18នៃការធ្វើកោតកម្មបានប្រមូលផ្ដុំគ្នាធ្វើកោតកម្មនៅមុខវិមានរដ្ឋសភាកោតកម្មនេះធ្វើឡើងបន្ទាប់ពីមានការចាប់ខ្លួនបុគ្គលិកក្រុមហ៊ុនដែលចូលរួមធ្វើកោតកម្មនិងតំណាងរបស់ពួកគេជាបន្តបន្ទាប់រហូតមកដល់ពេលនេះអាជ្ញាធរកំពុងឃុំខ្លួនអ្នកតវ៉ាសរុបចំនួន23នាក់ក្រោយដោះលែង4នាក់ដោយក្នុងនោះមានទាំងអ្នករត់ម៉ូតូកង់3ម្នាក់ផងនៅក្នុងចំណោមអ្នកដែលកំពុងតែជាប់ឃុំខ្លួនមាន9នាក់ត្រូវបានតុលាការចោទប្រកាន់ជាផ្លូវការពីបទញុះញង់បុគ្គលិកក្រុមហ៊ុន Naga World ម្នាក់កញ្ញាជឹមរដ្ឋាប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី4ខែមករានេះថាកម្មករកំពុងតែប្រមូលផ្ដុំគ្នាដើម្បីធ្វើការទាមទារឲ្យមានការដោះលែងតំណាងសហជីពកញ្ញាឈឹមស៊ីធនិងតំណាងសហជីពដទៃទៀតរួមទាំងបុគ្គលិកជាច្រើនអ្នកទៀតដែលកំពុងត្រូវអាជ្ញាធរឃាត់ខ្លួនយើងគឺជាប្រជាពលរដ្ឋខ្មែរជាបុគ្គលិកកម្មករខ្មែរធ្វើការនៅលើទឹកដីខ្លួនឯងត្រូវនយោជកដែលជាជនបរទេសមកវិនិយោគទុននៅលើទឹកដីខ្លួនឯងហើយមានការរំលោភបំពានសិទ្ធិក្នុងកន្លែងការងារការកេងប្រវ័ញ្ចអត្ថប្រយោជន៍ផ្សេងៗ
តែដល់ពួកយើងដើរតាមវិធីច្បាប់ដោះស្រាយជាមួយក្រុមហ៊ុននៅលើតុចរចារយៈពេល8ខែជាងហើយរហូតម្ដងថ្ងៃនេះគឺធ្វើកម្មកម្ម10ថ្ងៃជាងហើយនៅតែគ្មានដំណោះស្រាយហើយទទួលបានការចាប់ខ្លួនការគំរាមកំហែងការបំផិតបំភ័យផ្សេងផ្សេងពួកយើងទាំងអស់គ្នាប្រជាមានអារម្មណ៍ថាឈឺចាប់និងសោកស្ដាយមែនទែនជុំវិញបញ្ហានេះអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញលោកអ៊ីរ៉ិនឆ្លើយថាលោកមិនអាចបកស្រាយអំពីបញ្ហានេះបានទេដោយអាជ្ញាធរនិងតុលាការកំពុងតែបន្តនីតិវិធីនៅឡើយអ្នកដែលត្រូវបានចាប់ខ្លួនត្រូវបានចៅក្រមស៊ើបសួរសម្រាប់ឃុំខ្លួនបណ្ដោះអាសន្នហើយនីតិវិធីផ្សេងទៀតកំពុងតែចំណាត់ការអញ្ចឹងនៅក្នុងដំណាក់កាលនេះវាជាដំណាក់កាលស៊ើបសួរត្រូវការរក្សាការសម្ងាត់តាមនីតិវិធីជុំវិញការចាប់ខ្លួនកញ្ញាឈឹមស៊ីធអូសបញ្ចូលរថយន្តនោះមន្ត្រីក្លាមមើលសិទ្ធិមនុស្សហួសចិត្តនាយកាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាអ្នកស្រីចក់សុភីបសរសេរសារលើ Facebook របស់អ្នកស្រីអមដោយរូបភាពវីដេអូនៃការប្រតាយប្រតាប់គ្នាពេលអាជ្ញាធរចាប់អូសកញ្ញាឈឹមស៊ីធញាត់ចូលរថយន្តនោះដោយភ្ជាប់ជាមួយនឹងសំណួរថាតើនេះគឺជាសង្គមអ្វីដែលអាជ្ញាធរមកចាប់ស្ត្រីវ័យក្មេងដោយហិង្សាក្រៀកកគ្នាហើយញាត់ចូលឡានទាំងប្រញាប់ប្រញាល់គ្មានដីកាត្រឹមត្រូវបែបនេះអ្នកស្រីបន្ថែមថាកញ្ញាឈឹមស៊ីធត្រូវកម្លាំងសមត្ថកិច្ចមៀតធំទាំងស៊ីវិលនិងឯកសន្តានបានចាប់គ្រៀកកដៃនិងខ្លួននាងពេញទំហឹងស្ទើរតែនាងដកដង្ហើមមិនរួចស្រែកក៏មិនបានកម្មករខ្លះបានរត់មកជួយនាងប្រទាញប្រទង់ខ្លាំងដូចសមុទ្រកោទឹកដោះដែលទាញមកខាងម្នាក់អ្នកស្រីថាអាជ្ញាធរមិនគួរប្រើកម្លាំងទាំងកំរោលដូចចាប់ជនឧក្រិដ្ឋធ្ងន់ធ្ងរនោះឡើយអ្នកស្រីបន្តទៀតថាអ្នកស្រីមានសេចក្តីសង្វេគដែលបានឃើញរូបភាពដ៏ព្រៃផ្សាយបែបនេះហើយនេះឬជាអ្វីដែលយើងតែងតែនិយាយថាសង្គមខ្មែរជាឋានសួគ៌នៃសិទ្ធិមនុស្សនិងសិទ្ធិស្ត្រីត្រូវបានគោរពការពារនោះប្រធានសមាគមការពារសិទ្ធិមនុស្សអាត់ហុកឯណោះវិញគឺលោកនីសុខាលោកយល់ថាការធ្វើកតកម្មរបស់បុគ្គលិកក្រុមហ៊ុន Nagawal នេះគឺជាសិទ្ធិសេរីភាពដែលត្រូវបានធានាដោយរដ្ឋធម្មនុញ្ញនិងច្បាប់ការងារចំណាត់ការរបស់អាជ្ញាធរនេះគឺជារូបភាពមួយដែលកំពុងតែរំលោភទៅលើគោលការណ៍ច្បាប់រំលោភទៅលើគោលការណ៍នៃសេរីភាពរំលោភទៅលើគោលការណ៍ប្រជាធិបតេយ្យហើយនៅក្នុងសង្គមប្រជាធិបតេយ្យអាជ្ញាធរមិនត្រូវប្រើប្រាស់វិធានការក្នុងការទៅរឹតបន្តឹងសេរីភាពទាមទារតវ៉ាដោយអហិង្សារបស់ប្រជាពលរដ្ឋទេបើទោះបីថាអាជ្ញាធរតែងតែលើកឡើងថាការធ្វើនឹងប៉ះពាល់ដល់សណ្ដាប់ធ្នាប់សាធារណៈដល់អីក៏ដោយក៏ប៉ុន្តែយើងដឹងថាអាជ្ញាធរខ្លួនឯងគឺជាអ្នករៀបចំសណ្ដាប់ធ្នាប់សាធារណៈដូច្នេះអាជ្ញាធរជាអ្នកទទួលខុសត្រូវក្នុងការធ្វើឲ្យមានសណ្ដាប់ធ្នាប់សាធារណៈផងធានាឲ្យមានការប្រើប្រាស់សិទ្ធិសេរីភាពស្របច្បាប់របស់ប្រជាពលរដ្ឋផងចំណែកឯគណៈបកនយោបាយឯណោះវិញគណៈបកប្រជាធិបតេយ្យមូលដ្ឋាននៅថ្ងៃនេះបានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសចំពោះទង្វើអាជ្ញាធរដែលរារាំងនិងប្រើកម្លាំងបង្ក្រាបការប្រមូលផ្ដុំតាក់ទងទៅនឹងវិវាទការងារនេះគណៈបកដែលមានលោកបដិទ្ធកែមលីជាស្ថាបនិកពីដំបូងនេះជំរុញឲ្យរដ្ឋាភិបាលកម្ពុជាបញ្ឈប់ការយកប្រព័ន្ធតុលាការក្នុងការធ្វើទុកបុកម្នេញលើក្រុមអ្នកតវ៉ាដោយសន្តិវិធីហើយត្រូវដោះលែងគឧតកទាំងអស់មកវិញមកទោះបីជាអាជ្ញាធរបន្តចាប់ខ្លួនគឧតកនិងតំណាងរបស់ពួកគេជាបន្តបន្ទាប់យ៉ាងណាក្តីក៏ក្រុមគឧតកនៅតែបន្តបដិញ្ញាថានឹងតស៊ូមតិដោយអហិង្សាតទៅទៀតដោយមិនរាថយនោះឡើយរហូតដល់មានការដោះលែងគ្នាពួកគាត់មកវិញនិងមានដំណោះស្រាយសមស្របតាមការទាមទារទាំង9ចំណុចរបស់ពួកគាត់កញ្ញាឈឹមស៊ីធដឹងច្បាស់ថាកញ្ញានឹងត្រូវគេចាប់ខ្លួននៅថ្ងៃនេះកញ្ញាប្រាប់វិទ្យុអាស៊ីសេរីនៅយប់មុនថ្ងៃចាប់ខ្លួនថាកញ្ញានឹងនៅតែបង្ហាញមុខចូលរួមតវ៉ាដើម្បីសិទ្ធិកម្មករទោះជាប្រឈមការចាប់ខ្លួននេះក្តីកញ្ញាព្រមានថាការចាប់ខ្លួនអ្នកតវ៉ានឹងតំណាងពួកគាត់គឺមិនមែនជាដំណោះស្រាយទេក៏ប៉ុន្តែវារឹតតែបញ្ឆេះកំហឹងគឧតកនៅថ្ងៃចាប់ខ្លួនកញ្ញាឈឹមស៊ីធនោះគឧតកនាំគ្នាសរសេរសារតាម Facebook ថាចាប់កញ្ញាឈឹមស៊ីធម្នាក់នៅមានកញ្ញាឈឹមស៊ីធ2000អ្នកទៀតនៅក្នុងថ្ងៃទី4ខែមករាដែរក្រុមអង្គការសង្គមស៊ីវិលសហភាពសហជីពសហព័ន្ធសហជីពនិងសមាគម119ស្ថាប័នបានចេញសេចក្តីថ្លែងការណ៍រួមគ្នាបង្ហាញការខកចិត្តជាខ្លាំងចំពោះវិធានការរបស់សមាជិកដែលដឹកនាំដោយស្នងការនគរបាលរាជធានីភ្នំពេញដែលបានខាត់ខ្លួនថ្នាក់ដឹកនាំសហជីពប្រតិភូចរចានិងសកម្មជនសហជីពត្រួសត្រងសិទ្ធិការងារបុគ្គលិកកម្មករខ្មែរនៃក្រុមហ៊ុន Naga World ទាំង23នាក់ពួកគេអំពាវនាវឲ្យដោះលែងអ្នកទាំងនោះជាបន្ទាន់និងដោយឥតលក្ខខណ្ឌខ្ញុំបាទមួងណារ៉េត With you Asisi Saray ប្រធានាទី Washington បាទលោកអ្នកនាងកញ្ញាជាទីមេត្រីជុំវិញរឿងនេះដែរមេដឹកនាំសហជីពកញ្ញាឈឹមស៊ីធបានផ្ដល់បទសម្ភាសមួយនៅយប់ថ្ងៃទី3ខែមករាកន្លងទៅពលគឺនៅមួយថ្ងៃមុនពេលចាប់ខ្លួនដោយកញ្ញាតាំងចិត្តថានៅតែបន្តបង្ហាញមុខនៅកន្លែងធ្វើកោតកម្មដើម្បីគាំទ្រការទាមទាររបស់កោតក
ទោះបីដឹងមុនថាអាញាធរនឹងចាប់ខ្លួនកញ្ញាក៏ដោយបាទសូមលោករនាងរងចាំស្ដាប់បទសម្ភាសន៍រវាងលោកវងណារ៉េតជាមួយកញ្ញាឈឹមសិទ្ធជុំវិញរឿងនេះនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះបាទសូមអរគុណបាទលោកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងសំណុំរឿងរបស់សកម្មជនគណៈបកប្រឆាំងនៅតុលាការក្រុងភ្នំពេញនៅវិញចៅក្រមសាលាដំបងរាជធានីភ្នំពេញបន្ទោសជនជាប់ចោតកញ្ញាសេងធីរីថាជាអ្នកធ្វើឲ្យសវនកម្មពីបទញុះញង់និងរួមគំនិតក្បត់មានភាពយឺតយ៉ាវដែលធ្វើឲ្យប៉ះពាល់ដល់សិទ្ធិរបស់ជនជាប់ឃុំ3នាក់ក្នុងសំណុំរឿងនេះក៏ប៉ុន្តែកញ្ញាសេងធីរីនិងក្រុមអ្នកជាប់ឃុំប្រតិកម្មថាតុលាការជាអ្នកបន្តឃុំខ្លួនពួកគាត់ខុសនីតិវិធីខ្លួនឯងទើបធ្វើឲ្យប៉ះពាល់ដល់សិទ្ធិពួកគាត់បាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកទីនសាការីយ៉ារាយការណ៍ជុំវិញព័ត៌មាននេះការបន្តសវនកម្មនៅថ្ងៃទី4មករាដើម្បីសួរដំណល់កញ្ញាសេងធីរីជាលើកទី3ក្នុងបទញុះញង់និងរួមកំណត់ក្បត់ពាក់ព័ន្ធនឹងផែនការប្រធានស្ដីទីគណៈបកប្រឆាំងលោកសំរងស៊ីវិលចូលស្រុកវិញកាលពីឆ្នាំ2019មិនទាន់បានអស់សេចក្តីនោះទេព្រោះកញ្ញាសេងធីរីបានស្នើសុំឲ្យតុលាការបន្តការពន្យាពេលសវនកម្មជាបន្តទៀតដោយហេតុថាកញ្ញានៅមិនទាន់ទទួលបានសំណុំរឿងឯកសារពាក់ព័ន្ធនឹងការចោទប្រកាន់លើកញ្ញានៅឡើយទេប្រធានក្រុមប្រឹក្សាជំនុំជម្រះលោករស់ពិសិដ្ឋបានយល់ព្រមនឹងសំណើដោយលើកពេលសវនកម្មនេះទៅបន្តនៅថ្ងៃទី15ខែកុម្ភៈប៉ុន្តែមុននឹងសម្រេចថាត្រូវពន្យាពេលសវនកម្មបន្តទៀតលោករស់ពិសិដ្ឋបាននិយាយទៅកាន់កញ្ញាសេនធរីថាតើកញ្ញាមានបានគិតដល់អ្នកជាប់ឃុំដែរឬទេព្រោះពួកគាត់ម្នាក់ម្នាក់ជាប់ឃុំក្នុងពន្ធនាគារជិត2ឆ្នាំមកហើយភ្លាមៗនោះជនជាប់ឃុំម្នាក់ក្នុងចំណោម3នាក់គឺសមាជិកក្រុមប្រឹក្សាជាប់ឆ្នោតរាជធានីភ្នំពេញនៃគណៈបក្សសង្គ្រោះជាតិលោកកកកំភៀបានលើកដៃនិងសុំសម្ដីមតិថាលោកអគុណចំពោះចៅក្រមនិងតុលាការដែលខំកិត្តគូដល់អ្នកជាប់ឃុំប៉ុន្តែបើសិនជាតុលាការអាណិតពួកលោកមែនលោកសុំឲ្យតុលាការដោះលែងពួកលោកឲ្យនៅក្រៅឃុំមន្ត្រីបកប្រឆាំងរូបនេះប្រកាសថាតុលាការបានខំខ្លួនលោកបណ្ដោះអាសន្នហួសពេលកំណត់ច្បាប់នឹងធ្វើខុសនីតិវិធីច្បាប់រួចបាត់ទៅហើយសវនកម្មនៅថ្ងៃទី4មករានេះមានការចូលរួមក្រុមមើលពីតំណាងអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាតំណាងស្ថានទូតនានានិងក្រុមអង្គការសិទ្ធិមនុស្សមួយចំនួនទៀតក្រោយចេញពីបន្ទប់សវនកម្មវិញក្នុងសម្លៀកបំពាក់ជាអ្នកជាប់ពន្ធនាគារឈុតពណ៌ស្លាទុំកញ្ញាសេនធីរីបាននិយាយលាយឡំនឹងសំណើចប្រាប់ក្រុមអ្នកគាំទ្រនិងអ្នកសារព័ត៌មានថាកញ្ញាពេញចិត្តនឹងបន្តសវនកម្មល្ខោននយោបាយនេះបន្តទៀតហើយក្នុងសវនកម្មថ្ងៃនេះកញ្ញានិងលោកមេធាវីជួងជងីបានតស៊ូមតិតាមផ្លូវច្បាប់យ៉ាងល្អសម្រាប់ទុកឲ្យអង្គជំនុំជម្រះពិចារណាគឺការដោះលែងអ្នកជាប់ឃុំ3នាក់ក្នុងសំណុំរឿងនេះជាចន្ទានុសិទ្ធិរបស់ចៅក្រមសុបសាទអរគុណច្រើនលោកមេធាវីជួងីនៅក្នុងការសម្រួលនៅក្នុងការអះអាងល្អមែនទែននៅក្នុងការផ្ដល់មេរៀនមែនទែនឲ្យអង្គជំនុំជម្រះទាំងមូលលោកមេធាវីជួងជងីដល់ទើបតែទទួលបានការពឹងពាក់ផ្នែកច្បាប់ពីកញ្ញាសេនធារីលើកឡើងថាការពន្យាពេលសវនកម្មមិនប៉ះពាល់ដល់សេរីភាពជនជាប់ឃុំនោះទេផ្ទុយទៅវិញលោកជំរិនថាតឡាការគួរដោះលែងជនជាប់ឃុំទាំងអស់នៅក្នុងសំណុំរឿងនេះហើយចាំក៏ហៅឲ្យចូលសវនកម្មតាមក្រោយលោកមេធាវីយល់ថាតឡាការមិនគួរខ្លាចជ្រុលពេកទេព្រោះថាជនជាប់ឃុំទាំងនោះមិនអាចរត់ទៅណារួចផុតពីសមត្ថកិច្ចបានឡើយយកលេសថាយើងពន្យាពេលធ្វើឲ្យប៉ះពាល់ដល់សិទ្ធិរបស់ជនជាប់ឃុំប៉ុន្តែតុលាការមានឆន្ទៈនិស្សិតដោះលែងឲ្យនៅក្រៅឃុំជាបន្តសោះហើយដាក់លក្ខខណ្ឌគាត់ទៅដោយមានជនជាប់ឃុំខ្លះគាត់ទៅដល់ថៃសមត្ថកិច្ចចាប់មកវាអញ្ចឹងគាត់រាប់អត់រួចទេអញ្ចឹងអាចឲ្យគាត់នៅក្រៅឃុំទៅហើយផ្ដល់ពេលវេលាពេញលេងឲ្យជនត្រីចោលទៅមុនពេលឡើងសវនកម្មនេះកញ្ញាសេនធារីត្រូវបាននគរបាលសង្កាត់ចាត់ត្រមុកខណ្ឌដូនពេញបានខកខ្លួនកញ្ញាបញ្ជូនទៅប៉ុស្តិ៍នគរបាលរយៈពេលខ្លីដែលចោទថាកញ្ញាបានស្លៀកសម្លៀកបំពាក់អ្នកជាប់ឃុំនិងមានខ្នោសជើងដើរតាមសួនសាធារណៈនៅម្ដុំវិមានអាយក្រិចក្បែរភូមិមង្គ្រឹះរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកញ្ញាសេនធារីបញ្ជាក់ថាការស្លៀកសម្លៀកបំពាក់ផ្លាច់ផ្លាច់កន្លងមកនេះដើម្បីបង្ហាញថាកញ្ញាគឺជាតួអង្គមួយដែលត្រូវគេចាប់បង្ខំឲ្យចូលសម្ដែងល្ខោននយោបាយជាមួយតុលាការចំណែកការស្លៀកសម្លៀកបំពាក់ឈុតអ្នកជាប់ឃុំនិងការដាក់ខ្នោះជើងខ្លួនឯងនេះគឺកញ្ញាចង់បង្ហាញការរួមស្មារតីនិងចង់លើកទឹកចិត្តដល់អ្នកជាប់ឃុំផ្នែកនយោបាយនិងសិទ្ធិសេរីភាពទាំងអស់ថាពួកគាត់មិនអាចកោតទេកញ្ញាបញ្ជាក់ថាឈុតពណ៌ស្លាទុំនិងខ្នោះជើងនេះក៏ចង់បង្ហាញប្រាប់ថាបរិបទបច្ចុប្បន្នកំពុងតែរស់នៅក្នុងពុទ្ធនាគារមួយដែលគ្មានជញ្ជាំងដូចគ្នាទាំងអស់ចំណែកឯក្រុមអ្នកគាំទ្រកញ្ញាសេនធារីដែលរងចាំមើលពីខាងក្រៅរបងតុលាការឯណេះវិញនៅតែបន្តទាមទារឲ្យតុលាការបញ្ឈប់ការចោទប្រកាន់តាមបែបសម្ដែងល្ខោនទៅលើសកម្មជននយោបាយតទៅទៀត
ហើយពួកគាត់រងគ្រោះគ្រប់គ្រាន់ហើយពីប្រព័ន្ធតុលាការឆាតខោនេះអញ្ញាធិការក៏បានដាក់ពង្រាយកងកម្លាំងនៅខាងក្រៅបរិវេណតុលាការដោយសពដងដែរប៉ុន្តែនគរបាលនិងក្រុមកងសន្តិសុខខណ្ឌមិនបានប្រាហឹង្សាឬបើកការវាយសង្គ្រោះឬរុញច្រានក្រុមអ្នកខ្លាមើលសាវនាការដោយលើកមុនទៀតនោះទេវិទ្យុអាស៊ីសេរីមិនអាចសុំការបញ្ជាក់បន្ថែមពីអ្នកនាំពាក្យស្លាដំបងលោកអេរិនដើម្បីសួរអំពីបញ្ហានេះបានឡើយទេនៅថ្ងៃទី4មករានេះប្រពន្ធរបស់អតីតសមាជិកក្រុមប្រឹក្សាជាប់ឆ្នោតរាជធានីភ្នំពេញលោកកកកំភាគឺលោកស្រីព្រំចន្ទថាដែលបានចូលទៅមើលក្នុងសាវនាការសោកស្ដាយចំពោះការលើកឡើងរបស់មន្ត្រីតុលាការក្នុងការទម្លាក់កំហុសដាក់កញ្ញាសេនធូរីលោកស្រីព្រំចន្ទថាទាមទារឲ្យតុលាការបញ្ឈប់ការឃុំឃ្លូនប្តីរបស់លោកស្រីនិងអ្នកទោសផ្នែកនយោបាយទាំងអស់ហើយដោះលែងពួកគាត់ឲ្យមានសេរីភាពឡើងវិញយល់ឃើញថាគេហៅថាជាតុលាការឆាឡាខោននិងជាតុលាការដែលគេហៅថាតាមខ្សែញាក់របស់រដ្ឋាភិបាលមន្ត្រីអង្គការសង្គមស៊ីវិលក៏ចង់ឲ្យតុលាការបញ្ឈប់ការរៀបចំសវនាការទាំងភាពចម្រុងចម្រាស់បែបនេះទៀតព្រោះថាបើពុំដូច្នេះទេប្រព័ន្ធតុលាការនឹងត្រូវរងការរិះគន់កាន់តែខ្លាំងថែមទៀតប្រធានសមាគមសិទ្ធិមនុស្សអាតហុកលោកនីសុខាជំរុញឲ្យតុលាការដោះលែងជនជាប់ឃុំក្នុងសំណុំរឿងនេះជាមុនសិនដើម្បីកុំឲ្យប៉ះពាល់ដល់សិទ្ធិរបស់ពួកគេលោកបន្តថាសំណុំរឿងកញ្ញាសេនធូរីមានពាក់ព័ន្ធនឹងអ្នកនយោបាយដូច្នេះលោកលើកទឹកចិត្តឲ្យអ្នកនយោបាយរកយន្តការដោះស្រាយវិវាទនេះតាមផ្លូវនយោបាយវិញអ្វីដែលល្អដើម្បីសម្របសម្រួលរឿងនេះឲ្យមានស្ថានភាពមួយថាទាំងឲ្យដំណើរការសវនាការនឹងវាមានភាពល្អប្រសើរវាអាចដេញដោលគ្នាវាអាចមានភាពគ្រប់ជ្រុងជ្រោយផងហើយវាអាចគោរពទៅនឹងសិទ្ធិរបស់ជនជាប់ឃុំផងយើងគួរថាសម្រេចឲ្យមានការដោះលែងគាត់នៅក្រៅឃុំជាបណ្ដោះអាសន្នទៅដើម្បីលាឲ្យមានដំណើរការសវនាការល្អផងហើយនឹងគោរពទៅដល់សិទ្ធិរបស់ជនជាប់ឃុំផងសំណុំរឿងរបស់កញ្ញាសេងធារីមានរិះគល់ពីបទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងរួមគំនិតក្បត់ពាក់ព័ន្ធនឹងព្រឹត្តិការណ៍គម្រោងមេត្តាភូមិនិវត្តន៍របស់លោកសំរងស៊ីកាលពីឆ្នាំ2019តុលាការបានចាប់ប្រកាន់កញ្ញាសេងធារីសកម្មជននិងក្រុមមេដឹកនាំបកប្រឆាំងសរុបចំនួន42នាក់ក្នុងសំណុំរឿងនេះដោយសារសំណុំរឿងនេះមានជនសង្ស័យច្រើនពេកតុលាការបានបំបែកសំណុំរឿងនេះជា7សវនាការដែលក្រុមនឹងបញ្ចុះសវនាការសួរដេញដោលនៅខែកុម្ភៈខាងមុខជាមួយគ្នានេះក្រុមមេដឹកនាំបកប្រឆាំងនៅក្រៅប្រទេសក៏អះអាងថាកំពុងតែរងវិធីដើម្បីចូលរួមតតាំងក្តីក្នុងតុលាការនេះដែរប៉ុន្តែតុលាការនិងរដ្ឋាភិបាលមិនព្រមបញ្ជាឲ្យបើកផ្លូវជូនពួកគាត់បានវិលចូលទៅបំភ្លឺនៅក្នុងតុលាការនេះឡើយទេខ្ញុំទីនសាការីយ៉ាអសិរ័យប្រធានីវ៉ាស៊ីនតោនបាទលោកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងបញ្ហាបរិស្ថានព្រៃឈើវិញម្ដងប្រជាសហគមន៍ព្រៃឡង់អំពាវនាវអាជ្ញាធរខេត្តព្រះវិហារបង្ក្រាបការដ្ឋានអាឈើនិងសិប្បកម្មកែច្នៃឈើខុសច្បាប់ជាច្រើនកន្លែងនៅជ័យព្រៃឡង់ក្នុងស្រុករវៀងខេត្តព្រះវិហារដែលកំពុងប្រមូលទិញឈើដឹកចេញពីដែនជម្រកសត្វព្រៃឡង់សហគមន៍ចាត់ទុកបញ្ហានេះថាជាមូលហេតុអាក្រក់ធ្វើឲ្យព្រៃឡង់វិនិច្ឆ័យហិនហោចបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកសនចាន់រដ្ឋារាជការជួយពង្រឹងនេះប្រជាសហគមន៍ព្រៃឡង់នៅស្រុករវៀងខេត្តព្រះវិហារសង្កេតឃើញថាអាជ្ញាធរខេត្តនេះមិនសូវចាប់អារម្មណ៍មកក្រាបកលែងកាយឆ្នៃឈើនិងសិប្បកម្មឈើខុសច្បាប់នៅជាប់តំបន់អភិរក្សនោះទេការលើកឡើងនេះក្រោយពីពួកគេសង្កេតឃើញថាបច្ចុប្បន្នមានទីតាំងស្តុកឈើខ្នាតធំនិងសិប្បកម្មកាយឆ្នៃឈើខុសច្បាប់ជាច្រើនកន្លែងនៅជាប់តំបន់ព្រៃឡង់ខេត្តព្រះវិហារសមាជិកម្ដាយសហគមន៍ព្រៃឡង់ខេត្តព្រះវិហារលោកខេមសុខីបានប្រាប់វិទ្យុអេស៊ីសេរីនៅថ្ងៃទី4ខែមករាថានៅជាព្រៃឡង់ឃុំថ្មៀនិងឃុំរៀបរយមានសិប្បកម្មកាយឆ្នៃឈើយ៉ាងហោចណាស់10កន្លែងតែភាគច្រើនគេធ្វើឡើងដោយការលួចលាក់បន្ថែមពីនេះសិប្បកម្មភិជាច្រើនគេធ្វើរបងសង្កសីព័ទ្ធជុំវិញមិនឲ្យឃើញពីខាងក្រៅដោយមានកម្លាំងកម្មករចាប់ពី3នាក់ដល់10នាក់ក្នុងមួយកន្លែងលោកថាភូមិសាស្ត្រនោះងាយស្រួលដឹកឈើនាំចេញពីព្រៃឡង់មកស្តុកតុងដោយមានឈើខ្លះគេកែច្នៃក្នុងរោងសិប្បកម្មរួចហែកដឹកទៅក្រៅតាមរយន្តសាំយ៉ុងលោកបារម្ភថារូបភាពនេះបើមើលពីខាងក្រៅហាក់ជាអាជីវកម្មតូចតាចក៏ប៉ុន្តែបើកើតមានយូរយូរទៅគឺជាផ្នែកមួយដែលធ្វើឲ្យព្រៃឡង់ឆាប់រលាយពួកខ្ញុំសង្កល់ឃើញគឺការកែច្នៃឈើនៅជាប់នឹងតំបន់ព្រៃឡង់នឹងងាយស្រួលបំផុតព្រោះថាចេញមកហើយដល់សិប្បកម្មបណ្ដោយហើយកែច្នៃរួចដឹកចេញគុំបណ្ដងព្រៃបណ្ដោយគឺមានសិប្បកម្មច្រើនតំបន់នោះក្នុងរឿងនេះมันគួរឲ្យមានទេសិប្បកម្មដែលនៅក្បែរតំបន់ព្រៃព្រោះវាបានផ្ដល់ហានិភ័យដល់ព្រៃច្រើនហើយมันគួរមានទេមកសិប្បកម្មនៅជាប់នឹងតំបន់ព្រៃឡង់គួរតែបិទអស់ជុំវិញព្រៃឡង់ទាំង4ខេត្តហ្នឹងប្រជាសហគមន៍ព្រៃឡង់រូបនេះបន្តថែមថាក្រុមដឹកឈើភ័យច្រើនដឹកជញ្ជូនតាមកុយយន្តលក់ឲ្យម្ចាស់សិប្បកម្មនៅតាមមូលដ្ឋានហើយមន្ត្រីបរិស្ថានកម្រអនុវត្តច្បាប់ណាស់ដោយសារមានការយោគយល់គ្នាលោកចាត់ទុកទង្វើបែបនេះ
ថាជាការរួមចំណែកបំផ្លាញព្រៃឡង់វិទ្យុអាស៊ីសេរីមិនទាន់អាចតតងសុំការបំភ្លឺនេះពីនាយកដែនចម្រុះសាព្រៃឡង់ខេត្តព្រះវិហារលោកមីសញឹមបានណឡៃទេនៅថ្ងៃទី4ខែមករាដោយទូរស័ព្ទហៅចូលតែគ្មានអ្នកលើកចំណែកប្រធានមន្ទីរបរិស្ថានខេត្តព្រះវិហារលោកសុងច័ន្ទសុជាតិក៏មិនអាចសុំការបំភ្លឺបានដែរដោយអ្នកលើកទូរស័ព្ទនិយាយថាស្ដាប់មិនឮរីឯអភិបាលខេត្តព្រះវិហារលោកប្រាក់សវណ្ណក៏មិនទាន់អាចតតងបានដែរដោយហៅទូរស័ព្ទចូលតែគ្មានអ្នកលើកជុំវិញរឿងនេះមន្ត្រីសម្របសម្រួលគម្រោងសមាគមបណ្ដាញយុវជនកម្ពុជាលោកអូឡាទីនយល់ថាការបណ្ដាំបណ្ដោយមានរោងសិប្បកម្មកែច្នៃឈើខុសច្បាប់ជាប់ព្រៃអភិរក្សហាក់ជាការលើកទឹកចិត្តបង្កលក្ខណៈងាយស្រួលធ្វើអាជីវកម្មឈើនៅតំបន់ព្រៃឡង់ហេតុនេះលោកថារដ្ឋាភិបាលគួរលុបបំបាត់រោងសិប្បកម្មកែច្នៃឈើនិងទីតាំងស្តុកឈើខុសច្បាប់ទាំងអស់នៅជាប់ដែនអភិរក្សដើម្បីធានាពីសវត្ថិភាពព្រៃឈើក្នុងតំបន់ការពារធម្មជាតិយើងក៏ស្នើសុំឲ្យក្រសួងបរិស្ថានគួរតែធ្វើការស៊ើបអង្កេតឬក៏ចោះតែស៊ើបអង្កេតផ្ទាល់អំពីអ្វីដែលសហគមន៍បង្ហាញអ្វីដែលពួកយើងបានធ្វើការផ្សព្វផ្សាយហ្នឹងតើតើវាជាការពិតឬក៏ជាការកុហកបើសិនជាយើងផ្សព្វផ្សាយមិនការពិតទេប្រែតាហ៊ានទទួលខុសត្រូវចំពោះមុខច្បាប់ណាប៉ុន្តែបើសិនជាបញ្ហាហ្នឹងវាមានមែនអញ្ចឹងក្រសួងបរិស្ថានឬក៏រាជរដ្ឋាភិបាលហ្នឹងគឺត្រូវតែដោះស្រាយបញ្ហាហ្នឹងឲ្យបានលឿនព្រោះកុំចាំឲ្យវាអស់ហើយចាំយើងធ្វើការដោះស្រាយអាហ្នឹងវាហួសពេលណាមន្ត្រីសង្គមសវរមនីបន្ថែមថាដើមឈើធំធំនៅក្រៅតំបន់ការពារបានបាត់បង់អស់ហើយដែលធ្វើក្រុមអ្នកកាប់ឈើច្រានទៅកាប់ក្នុងព្រៃអភិរក្សដែលគ្រប់គ្រងដោយក្រសួងបរិស្ថានលោកទទួលឲ្យក្រសួងបរិស្ថានគួរដោះស្រាយរឿងនេះជាបន្ទាន់ដោយសារការបណ្តោយមានសិប្បកម្មកែច្នៃឈើនៅក្នុងគ្រោះថ្នាក់ដល់ព្រៃឡង់ហើយក្រោយមកក្រសួងនឹងយកលិខិតឆ្លើយដោះសារកិច្ចពិការទទួលខុសត្រូវខ្ញុំសនចាររថាវិទ្យុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកអ្នកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងបញ្ហាបរិស្ថាននិងធនធានធម្មជាតិនេះដែរក្រុមហ៊ុនវិនិយោគអាជីវកម្មចម្រាញ់រ៉ែមាសចំនួន3នៅខេត្តព្រះវិហារនៅតែបន្តពង្រីកផ្ទៃដីធ្វើអាជីវកម្មរ៉ែមាសរបស់ខ្លួនប៉ះពាល់ដល់ដីស្រែចម្ការបង្កបង្កើនផលរបស់ប្រជាពលរដ្ឋជាច្រើនគ្រួសារថែមទៀតធ្វើឲ្យវិបត្តិដីធ្លីកាន់តែរីករាលដាលធំឡើងអ្នកភូមិបានទម្លាក់កំហុសបញ្ហានេះទៅលើអាជ្ញាធរខេត្តព្រះវិហារថាគ្មានសមត្ថភាពការពារសុវត្ថិភាពដីធ្លីជូនពលរដ្ឋបាទលោកអ្នកនាងនៅបានស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះនាពេលបន្តិចទៀតបាទសូមអរគុណបាទលោកអ្នកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងស្ថានភាព COVID-19 វិញម្ដងអ្នកជំងឺ COVID-19 ម្នាក់ទៀតបានស្លាប់ដោយក្រសួងសុខាភិបាលបញ្ជាក់ថាគាត់បានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 រួចហើយចំណែកករណីឆ្លងថ្មីវិញក្រសួងឲ្យដឹងថាមានចំនួន10នាក់ដែលសុទ្ធតែជាករណីនាំចូលពីក្រៅប្រទេសនិងជាប្រភេទមេរោគបំផ្លាញថ្មីឈ្មោះអូមីក្រុងទាំងអស់បាទពាក់ព័ន្ធនឹងបញ្ហា COVID-19 នេះដែរគណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលคล้ายๆនៃក្រសួងមហាផ្ទៃរកឃើញឧបករណ៍តេស្ត COVID-19 ឱសថនិងគ្រឿងបរិក្ខារពេទ្យคล้ายๆនិងអន់គុណភាពជាង72តោននៅក្នុងរយៈពេល1ឆ្នាំកន្លងទៅនេះទំព័រ Facebook របស់គណៈកម្មាធិការនេះឲ្យដឹងនៅថ្ងៃទី4ខែមករាថាសមត្ថកិច្ចបានបង្ក្រាបបទល្មើសទាំងនេះបានចំនួន27ករណីស្មើនឹងចំនួនជាង72តោនក្នុងនោះរួមមានបរិក្ខារពេទ្យคล้ายๆដូចជាអាកុលម៉ាស់ផលិតផលវេជ្ជសាស្ត្រស្រោមដៃคล้ายๆឧបករណ៍តេស្ត COVID-19 ឱសថ COVID និងគ្រឿងបរិក្ខារពេទ្យជាច្រើនមុខទៀតតែទោះយ៉ាងណាស្ថាប័នដដាលនេះមិនបានបង្ហាញមុខជនសង្ស័យឬចំនួនជនល្មើសដែលត្រូវចាប់យកមកផ្ដន្ទាទោសនោះទេគណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលคล้ายๆអំពាវនាវដល់ពាណិជ្ជករអាជីវករនិងពលរដ្ឋត្រូវទទួលយកលក់ដូរនិងចែកចាយផលិតផលណាដែលមានគុណភាពនិងមានចុះបញ្ជីការត្រឹមត្រូវពីក្រសួងសុខាភិបាលនិងស្ថាប័នពាក់ព័ន្ធបាទលោកអ្នកនាងកញ្ញាជាទីមេត្រីកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីក្រៅពីផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នោះលោកអ្នកនាងក៏អាចស្ដាប់កម្មវិធីផ្សាយរបស់យើងដំណើរគ្នាតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រចំណែកនៅពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រ
និង 15,155 kHz ស្មើនឹងកម្ពស់ 20 ម៉ែត្របាទសូមអរគុណបតសំភារបាទលោកអ្នកនាងកញ្ញាជាទីមេត្រីមេដឹកនាំសហជីពកញ្ញាឈឹមស៊ីធបានផ្ដល់បទសម្ភាសន៍មួយនៅយប់ថ្ងៃទី3ខែមករាពលគឺនៅមួយថ្ងៃមុនពេលចាប់ខ្លួនដោយកញ្ញាតាំងចិត្តថានៅតែបន្តបង្ហាញមុខនៅកន្លែងធ្វើកោតកម្មដើម្បីគាំទ្រការទាមទាររបស់កោតករទោះបីដឹងមុនថាអាជ្ញាធរនឹងចាប់ខ្លួនក៏ដោយបាទសូមលោកនាងស្ដាប់បទសម្ភាសន៍រវាងលោកមួងណារ៉េតជាមួយនឹងកញ្ញាឈឹមស៊ីធជុំវិញរឿងនេះដូចតទៅខាងអាញាធរគេធ្វើសន្និសិទព័ត៌មានមួយថ្ងៃហ្នឹងបរិຫານឈ្មោះ9នាក់ហ្នឹងតឡាការចោតប្រកាន់ពីបទញុះញង់ទាំងអស់ក្នុងហ្នឹងមានកញ្ញាឈឹមស៊ីធលោកសុកណរិទ្ធនិងលោកសុកខង្គា9នាក់ហ្នឹងគឺមាន6នាក់ឯដែលអាញាធរចាប់ខ្លួនបាននៅតែកញ្ញានឹង2នាក់ទៀតទេតើកញ្ញាគិតយ៉ាងម៉េចដែររឿងនេះចាដូចបងឃើញហើយពីសេចក្តីប្រកាសព័ត៌មានរបស់អัยការអមសាលារីព្រៃភ្នំពេញគាត់ថាមិនប្រើពាក្យថាដីកាតាមចាប់ខ្លួនមិនតែក្នុងន័យតែឃើញចាប់ដូចតែគ្នានឹងហើយបន្ទាប់មកទៀតមិញនេះម៉ោងចុងក្រោយនេះយើងឃើញលិខិតរបស់ក្រសួងមួយទៀតហើយគឺថាគាត់ចេញបដាក់គ្នាតែម្ដងគឺថាប្រកាសរកតំណែងហើយនឹងកម្មកោយុចិត្តនឹងឲ្យទៅដល់ស្រ័យនៅក្រសួងអំពីរូបមុននិងរបៀបទូទាត់ប្រាក់សំណងបញ្ចប់កិច្ចសន្យាអញ្ចឹងយើងឃើញថាចាំមើលស្អែកនឹងនៅពេលដែលខ្ញុំទៅបង្ហាញខ្លួននៅកន្លែងធ្វើកោតកម្មហើយក្រសួងប្រកាសរតំណាងណាឥឡូវមែនតើតំណាងចាប់ខ្លួនយកទៅចិត្តអស់ហើយចាហើយដល់ពេលឥឡូវមកប្រកាសរតំណាងហើយចាំមើលតើស្អែកនឹងគេចាប់ខ្ញុំអត់ខាងតឡាការចេញលិខិតមកតើឃើញចាប់ទៅដល់ពេលខាងក្រសួងតើប្រកាសរតំណាងឥឡូវខ្ញុំឡើងថាគាត់ចេញលិខិតហ្នឹងគាត់មានបានភាសាគ្នាអត់ទៅព្រួយបជ្រះគ្នាបាត់ហើយអានឹងរឿងមួយហើយរឿងមួយទៀតក្រសួងនឹងមកដល់ថ្ងៃនេះហើយបើគិតជាខែវិញវាចូលជិត9ខែហើយបូកតាំងពីនីតិវិធីតែបានតវ៉ាតាំងពីនេះហ្នឹងគឺវាចូល8-9ខែហើយគាត់នៅអត់តន់ដឹងថាកម្មកូនយុចឹកទៀមទាចូលធ្វើការវិញទី1ជាពិសេស365អ្នកហ្នឹងហើយចំណុចទី2អ្នកដែលព្រមទទួលយកបញ្ចប់កិច្ចសន្យាកន្លងមកហ្នឹងដែលគាត់មានសម្ពាធនៅក្នុងការមិនអាចមិនទទួលយកកញ្ចប់ហ្នឹងទាំងបង្ខំចិត្តបានហ្នឹងដោយសារវិបត្តិសេដ្ឋកិច្ចហ្នឹងគឺត្រូវបានក្រុមហ៊ុនទូទាត់ឲ្យគាត់មិនត្រឹមត្រូវទេអញ្ចឹងការទៀមទាទូទាត់ឲ្យត្រឹមត្រូវនេះគឺនៅក្នុងចំណុចទី2ចំពោះកម្មកូនយុចឹកដែលគាត់ទទួលយកការបញ្ចប់កិច្ចសន្យាពីនាការវល់កន្លងមកគាត់ចេញលិខិតច្រើនណាប៉ុន្តែលិខិតរបស់គាត់នឹងគឺអត់មានចេតនានៅក្នុងការដោះស្រាយទេប៉ុន្តែព្យាយាមបង្វែរការទៀងទារបស់កម្មកូនយោចឹកទៀតឲ្យទៅជាការទៀងទាអីផ្សេងទៀតតែគាត់ចង់បានវិញវាមិនមែនជាការចង់បានរបស់កម្មកូនយោចឹកទេក្រសួងការងារគេចេញលិខិតជាបន្តបន្ទាប់ចុងក្រោយនឹងទៀតសតមានលិខិតមួយទៀតដែលគេស្នើឲ្យតំណាងគតិកោនឹងទៅជួបជជែកគ្នាថាគតិកោចង់បានអីអីប្រកាសអញ្ចឹងមើលទៅក្រសួងដូចជាចង់បង្ហាញថាគេនឹងក៏បានដោះស្រាយអីចឹងដែរតើការពុតវាយ៉ាងម៉េចជាពិសេសការទៀនទីឲ្យក្រុមហ៊ុនយកបុគ្គលិក365នាក់ចូលធ្វើការវិញនឹងយ៉ាងម៉េចទៅហើយចាអឺនឹងឯបញ្ហានឹងគឺជាបញ្ហាចម្បងដែលជាចំណុចវិវាទធំបំផុតរឿង365នាក់នឹងដោយសារវត្តមានសហជីពគឺនៅក្នុងចំណោម365នាក់នឹងហើយអានឹងវាពាក់ព័ន្ធច្រើនទៅលើសេរីភាពសហជីពនៅកន្លែងការងារទៅលើការរំលោភអនុសញ្ញាស្នូលរបស់អង្គការពលកម្មអន្តរជាតិឯទាំងអស់នឹងមិនដោះស្រាយរឿងនឹងទេហើយដល់ពេលនិយាយរឿងទូទាត់វិញដែលបង្ហាញថាទូចេញលិខិតច្រើនចេញសេចក្តីប្រកាសព័ត៌មានច្រើនដល់ពេលខ្លះសេចក្តីប្រកាសព័ត៌មានខ្លះចេញមុនពេលដែលកិច្ចប្រជុំនៅក្រសួងការងារហ្នឹងដែលមានពួកខ្ញុំចូលរួមហ្នឹងមិនទាន់ចប់ផងចេញសេចក្តីប្រកាសព័ត៌មានទុកមុនទៀតមុនពេលកិច្ចប្រជុំចប់ទៀតយើងមិនដឹងថាគាត់យកលទ្ធផលមកពីណាណាប៉ុន្តែខ្ញុំចង់បញ្ជាក់នៅក្នុងដំណើរការនៅក្នុងកិច្ចប្រជុំមួយដែលយើងមើលឃើញថាការដែលក្រុមហ៊ុនការដែលក្រសួងចេញលិខិតជាច្រើនមកដល់ពេលនេះតែជា10ពេលដឹងខ្ញុំរាប់ចង់ផ្លិចឯងគឺគ្រាន់តែជាការដើម្បីបន្លំផ្នែករបស់សាធារណជនទេហេតុអីនៅក្នុងកិច្ចប្រជុំមួយដែលពួកខ្ញុំបានចូលរួមយើងបានឲ្យ case study មួយយើងបានឲ្យករណីសិក្សាមួយនៅក្នុងចំណោមបុគ្គលិកតែមានឈ្មោះកាត់ហ្នឹងបង្ហាញទៅគាត់អំពីចំនួនទឹកប្រាក់ដែលក្រុមហ៊ុន NagaWorld ទូទាត់ឲ្យគាត់ទូទាត់ឲ្យគាត់ព្រោះដែលថាទូបីអ្នកដែលមិនព្រមទទួលប្រាក់នឹងក៏ដោយក៏ NagaWorld បានបញ្ចូលលុយចូលទៅក្នុងកងគាត់ហើយហើយបានបញ្ជូនលិខិតមួយដែលបញ្ជាក់អំពីអត្ថប្រយោជន៍របស់គាត់ស្អីគេខ្លះដែលគាត់ទទួលបានដែល NagaWorld ទូទាត់ឲ្យណា
អញ្ចឹងយើងបានបកគលកណ្ដីសិក្សានឹងមួយទៅឲ្យខាងភិក្ខុក្រសួងឲ្យឥឡូវចង់ចង់ឲ្យក្រសួងមើលនេះវិញតើតើក្រុមនាការនេះបុគ្គលិកនេះគាត់ឈ្មោះនេះគាត់ធ្វើការប៉ុណ្ណេះឆ្នាំគាត់ប្រាក់ខែប៉ុណ្ណេះហើយនាការទូទាត់ឲ្យគាត់ប៉ុណ្ណឹងតើតើត្រឹមត្រូវអត់ក្រសួងបដិសេធដាច់ខាតមិនហ៊ានយកករណីសិក្សាមួយដែលយើងបានលើកឡើងឲ្យគាត់របស់បុគ្គលិកម្នាក់នៅក្នុងចំណោម365អ្នកហ្នឹងទៅយកទៅវិភាគមើលទៅវិញញែកមើលទៅតាមផ្លូវច្បាប់ថាតើការទូទាត់ហ្នឹងត្រឹមត្រូវឬក៏អត់ទេគឺគាត់ប្រកែកញាញតែម្ដងគឺគាត់មិនហ៊ាននិយាយតែម្ដងថានាការហ្នឹងទូទាត់ត្រឹមត្រូវឬក៏អត់ហើយគាត់បែរទៅជាតម្លាក់បន្ទុកទៅលើកម្មករនិយោជកវិញថាឥឡូវយើងមើលនៅក្នុងសេចក្តីប្រកាសរបស់គាត់មួយណាក៏ដោយគាត់ទាមទារឲ្យកម្មករនិយោជកហ្នឹងទៅយកព័ត៌មានប្រាក់ខែយកព័ត៌មានស្អីស្អីផ្សេងទៀតពីធនាគារពីអីហ្នឹងដើម្បីយកទៅឲ្យក្រសួងផ្ទៀងផ្ទាត់ត្រូវតែគប់ឲ្យលក្ខខណ្ឌអាហ្នឹងទៀតហើយសួរថាតើកម្មករនិយោជកគាត់មិនមែនអ្នកគ្រប់គ្រងតន្ត្រីទាំងអស់ហ្នឹងណាគាត់បើកប្រាក់ខែបានតែមួយខែតាមក្រុមហ៊ុនតម្លាក់ឲ្យគាត់ហ្នឹងហើយមករយៈពេលក្រោយនេះមកទៀតក្រុមហ៊ុនអត់ដែរបានចេញដែលគេហៅថា pay slip ណាដែលគេហៅថា pay slip ជាក្រដាសឲ្យបុគ្គលិកទៀតអញ្ចឹង record ទាំងអស់ហ្នឹងកម្មករនិយោជកពាក្យច្រើនគាត់អត់មានទេក៏ប៉ុន្តែបើយើងមើលទៅខាងភាគីក្រុមហ៊ុនវិញគេគ្រាន់តែចុចនៅក្នុងប្រព័ន្ធរបស់គេតាមមួយคลิกចុចតែមួយคลิกនៅក្នុងកុំព្យូទ័រទេប្រព័ន្ធទាំងអស់ហ្នឹងគឺមានទាំងអស់តន្ត្រីទាំងអស់ហ្នឹងមានទាំងអស់ប៉ុន្តែក្រសួងអត់ព្រមទៅសួរក្រុមហ៊ុនទេគិតតែពីតម្លាក់បន្ទុកហ្នឹងមកលើកម្មករនិយោជកអញ្ចឹងវាបង្ហាញថាដែលចេញលិខិតរាប់คลิกនេះគាត់តែចង់បន្លំភ្នែកសាធារណជនថាខ្លួនឯងបានដុតដៃដុតជើងធ្វើការទេប៉ុន្តែតាមពិតអត់មានបានធ្វើអីទេក្រសួងការងារធ្វើដូចថាខ្លួននឹងបានធ្វើអីច្រើនដែរប៉ុន្តែខាងកញ្ញាថាដូចអត់មានបានធ្វើអីទេក្នុងពេលជាមួយគ្នានឹងខាងតឡាការឯនោះគឺគេប្រឹងចេញតែការចាប់ខ្លួនមនុស្សតែការចាប់ខ្លួននេះអាចឈានទៅរកដំណោះស្រាយអីបានដែរទេមើលទៅចារូបភាពហ្នឹងគឺរូបភាពគាត់ដុតកំហឹងកម្មករយោចឹកឯងសំណួរសួរថាតើការដែលចាប់ខ្លួននឹងវាបញ្ចប់វិវាទការងារនឹងអត់វាអត់ពីព្រោះអីកម្មករយោចឹកគាត់ទៀមទា9ចំណុចទៅក្នុងលិខិតជូនទៅនឹងរបស់គាត់តែគាត់ជូនទៅនឹងតាំងពីខែវិច្ឆិកាតាំងពីថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2021សំបីតែមួយចំណុចក៏មិនដោះស្រាយឲ្យពួកគាត់ដែរបន្ថែមទៅលើនឹងឥឡូវប្រើប្រព័ន្ធតឡាការចាប់ថ្នាក់ដឹកនាំចោតប្រកាន់ពួកគាត់ពីបទកោតកម្មដឹកនាំកោតកម្មខុសច្បាប់ញុះញង់កម្មករយោចឹកឯណាវិញហើយក្នុងគណៈដែលគាត់នឹងគឺមានតួនាទីនៅក្នុងការតំណាងកម្មករយោចឹកឲ្យទៅចរចាជាមួយនឹងនយោជកហើយអានឹងមានចែងនៅក្នុងច្បាប់ទៅទៀតសម្រាប់ដល់ពេលអ្នកដែលមានតួនាទីជាតំណាងនៅក្នុងការចរចាដោះស្រាយបញ្ហារបស់កម្មករយោចឹកត្រូវបានចោតឲ្យតឡាការថាញុះញង់កម្មករយោចឹកវិញសំណួរសួរថាតើវាដោះស្រាយបញ្ហាអត់វាអត់វាមានតែធ្វើឲ្យកម្មករយោចឹកគាត់ក្តៅក្រហាយខ្លាំងថែមទៀតហើយវាធ្វើឲ្យរដ្ឋាភិបាលរបស់យើងនឹងគឺនឹងត្រូវមានគេឈ្មោះអសោកស្អុយនៅលើឆាកអន្តរជាតិតែម្ដងជាពិសេសពាក់ព័ន្ធជាមួយនឹងការអនុវត្តសេរីភាពសហជីពហើយនឹងការអនុវត្តអនុសញ្ញាស្នូលរបស់អង្គការពលកម្មអន្តរជាតិILOC លេខ87ហើយនិងលេខ98ដែលកម្ពុជាយកមកប្រសាបានទៀតចុះឥឡូវគេចាប់តំណែងចង់អស់ទៅហើយជាពិសេសកញ្ញាស៊ីធខ្លួនឯងនឹងក៏គេកំពុងរមុខដែរបើហ៊ានចេញតវ៉ាស្អែកទៀតចង់គេច្បាស់ចាប់ខ្លួនដែរចុះបើគេចាប់ថ្នាក់ដឹកនាំសហជីពអស់ទៅហើយតើការតវ៉ានេះមិនឈប់ត្រឹមណាឬក៏យ៉ាងម៉េចពាក់ព័ន្ធជាមួយនឹងជំហររបស់កម្មករយោចឹកទៅដល់ដំណាក់កាលធ្វើកោតកម្មហើយទូបីថ្នាក់ដឹកនាំសហជីពក្រោយក៏មិនអាចសម្រេចជាឯកច្ឆន្ទជំនួសកម្មករយោចឹកតែរាល់ការសម្រេចចិត្តទាំងអស់គឺត្រូវសួរពួកគាត់ពីព្រោះពួកគាត់ជាអ្នកផ្ដិតមេដៃទៀមទាទាំង9ចំណុចហ្នឹងហើយពួកគាត់គឺជាអ្នកដែលបានផ្ដិតមេដៃសម្រេចធ្វើកោតកម្មអញ្ចឹងសង្ឃខ្ញុំចង់បញ្ជាក់អំសាឲ្យផ្សារទៀតមិនមែនមកដល់ដំណាក់កាលធ្វើកោតកម្មហើយថ្នាក់ដឹកនាំសហជីពគឺមានសិទ្ធិមានតំណែងត្រឹមតែទៅចរចាទៅតាមអ្វីដែលពួកគាត់ចង់បានទេទៅតាមអ្វីដែលពួកគាត់ទាមទារទេអញ្ចឹងទោះបីចាប់ថ្នាក់ដឹកនាំសហជីពក៏ដោយបញ្ហារបស់ពួកគាត់អាចដោះស្រាយឲ្យពួកគាត់ផងតើវាចាប់កោតកម្មនឹងយ៉ាងម៉េចវាមិនអាចចាប់បានទេហេតុផលគឺវាឡូហ្សិកអញ្ចឹងជារួមបតាមការយល់ឃើញរបស់កញ្ញាអីទៅគឺជាដំណោះស្រាយសមស្របបំផុតហើយអ្វីទៅជាសាររបស់កញ្ញាទៅដល់គ្រប់ភាគីទាំងអស់ដោះលែងតំណាងទាំងអស់ទម្លាក់ចោលបាត់ចោតដោយគ្មានលក្ខខណ្ឌហើយ Nagawer ត្រូវចូលមកអង្គុយតុចរចាជាមួយសហជីពប្រកបដោយភាពស្មោះត្រង់រឿង Nagawer នៅក្នុងការទទួលបុគ្គលិក365នាក់មិនមែនជារឿងដែលមិនអាចដោះស្រាយបានហើយមិនមែនគ្មានលទ្ធភាពទេមានលុយសាងសង់អគារ Nagasri តម្លៃជាង3000លានដុល្លារហើយអីបានជាទទួលបុគ្គលិក365នាក់នឹងអត់បានអញ្ចឹងបើសិនជាមិនអាចទទួលយក65អ្នកបានក៏ហើយនៅក្នុងនោះមានតំណាងសហជីពកម្មជនសហជីពនិងប្រតិភូទាំងអស់នៅក្នុងនោះអ
អញ្ចឹងវាមានថាបានន័យថាក្រុមហ៊ុន Nagawer គឺចំណាយគ្រប់សពបែបយ៉ាងទាំងអស់ដើម្បីរំលាយសហជីពហើយសុំកុំបកកាយទៀតចាកុំសុំបកកាយទៀតអញ្ចឹងដើម្បីដោះស្រាយបញ្ហាហ្នឹងគឺ Nagawer ត្រូវឈប់ព្រឹសអើងសហជីពទើបអាចដោះស្រាយបានហើយតែកម្មកងយុជកទាំងអស់គាត់ចេញមកតវ៉ានេះដោយសារច្បាប់បានចែងអំពីសិទ្ធិនៅក្នុងការមានតំណែងនៅកន្លែងធ្វើការហើយណាក្រុមហ៊ុនណាក៏ដោយមិនថាណាក៏វល់ទេมันអាចចេះតែប្រឈប់តំណែងរបស់គេតាមតែអំពើចិត្តរបស់ខ្លួនឯងទេចាបើសិនជាមិនមានការប្រែប្រួលទេកម្មកងយុជកគាត់បានសម្រេចគ្នាហើយគាត់ទៅបន្តតវ៉ារហូតដល់តែមានដំណោះស្រាយខ្ញុំសូមអរគុណកញ្ញាឈឹមសិទ្ធិបាទចាបងអរគុណច្រើនបាទលោកអ្នកកញ្ញាទើបបានស្ដាប់បទសម្ភាសន៍រវាងលោកមួងណារ៉េតជាមួយនឹងតំណាងសហជីពត្រួតត្រងសិទ្ធិការងារបុគ្គលិកកម្មករខ្មែរនៃក្រុមហ៊ុន Nagawer កញ្ញាឈឹមស៊ីធអំពីសារព្រមានរបស់កញ្ញាថាការចាប់ខ្លួនតំណាងកោតក្រមិនមែនជាដំណោះស្រាយនោះទេបាទលោកអ្នកនាងកញ្ញាជាទីមេត្រីក្រុមហ៊ុនវិនិយោគអាជីវកម្មចម្រាញ់រ៉ែមាសចំនួន3នៅខេត្តព្រះវិហារនៅតែពង្រីកផ្ទៃដីធ្វើអាជីវកម្មរ៉ែមាសរបស់ខ្លួនប៉ះពាល់ដល់ដីស្រែចម្ការការបង្កបង្កើនផលរបស់ប្រជាពលរដ្ឋជាច្រើនគ្រួសារថែមទៀតធ្វើឲ្យវិបត្តិដីធ្លីកាន់តែរីករាលដាលធំឡើងអ្នកភូមិបានទម្លាក់កំហុសទាំងនេះទៅលើអាជ្ញាធរខេត្តព្រះវិហារថាគ្មានសមត្ថភាពការពារសុវត្ថិភាពដីធ្លីជូនប្រជាពលរដ្ឋបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកសនចាររដ្ឋាមានសេចក្តីរាយការណ៍ពិស្ដារមួយទៀតជុំវិញព័ត៌មាននេះប្រជាពលរដ្ឋរស់នៅក្នុងភូមិចំនួន4គឺភូមិស្វាយដំណាក់ភូមិរំដែងភូមិត្រពាំងទន្ទឹមនិងភូមិអូត្រលោកឃុំរំទុំស្រុករវៀងកំពុងតែជជែកពិភាក្សាគ្នាស្វែងរកដំណោះស្រាយវិវាទដីធ្លីនៅក្នុងករណីក្រុមហ៊ុនសិនសានបន្តហុំព័ទ្ធអំបរបងរំលោភយកដីស្រែចម្ការរបស់អ្នកភូមិ100ហិកតាបន្ថែមទៀតដើម្បីពង្រីកអាជីវកម្មរ៉ែមាសនៅតំបន់ភ្នំលុងនៅរយៈពេលជាមួយសប្តាហ៍ចុងក្រោយនេះអ្នកភូមិអះអាងថាមានក្រុមហ៊ុន2ទៀតពាក់ព័ន្ធនឹងការរំលោភយកដីពលរដ្ឋគឺក្រុមហ៊ុន Dalcom Cambodia និងក្រុមហ៊ុន Kim Jithun តំណាងពលរដ្ឋនៅឃុំរំទុំលោកតុយឆេងបានប្រាប់វិទ្យុអេស៊ីសេរីនៅថ្ងៃទី4ខែមករាថាក្រុមហ៊ុនសិនសានបានហុំព័ទ្ធរបងមកពីនយកដីស្រែចម្ការរបស់អ្នកភូមិ20គ្រួសារទៀតដែលស្ថិតនៅក្នុងភូមិត្រពាំងទន្ទឹមហើយមកទល់ពេលនេះក្រុមពលរដ្ឋបានពឹងអាជ្ញាធរខេត្តព្រះវិហារឲ្យជួយដោះស្រាយតែគ្មានបានផលទេលោកបន្តថាបច្ចុប្បន្នក្រុមហ៊ុនបានប្រើកម្លាំងយោធាជាច្រើនអ្នកការពារមិនអោយពលរដ្ឋចូលទៅអាស្រ័យផលលើដីស្រែចម្ការរបស់ខ្លួនរីឯក្រុមហ៊ុន Dalcom Cambodia និងក្រុមហ៊ុនសិនសានបានពុះចែកតំបន់ភ្នំលងមកខាម្នាក់ដើម្បីធ្វើអាជីវកម្មរ៉ែមាសទ្រង់ទ្រីធំប៉ះពាល់ដីស្រែចម្ការរបស់អ្នកភូមិកានសរុប230គ្រួសារហើយមកទល់ពេលនេះហើយឲ្យតែទៅត្រួសទៅធ្វើនៅបោះហ្នឹងពលិសទាហានអីទៅខិតទាហានក្រុមហ៊ុនទៅខិតទៅអីអត់មានឲ្យធ្វើទេចូលមកដល់ថ្ងៃនេះក៏ប៉ុន្តែគេហ្នឹងឯងគេឈូបានមកសេរីហ្មងបើបើទៅស្រុកក៏គេមិនដោះទៅខេត្តក៏គេមិនចន់ដោះថ្ងៃទី12នៃខ្ញុំឆាតទៅឲ្យហ្នឹងគេអត់ត្រឹមឃើញដោះអីទេនេះដំណាងបុរោរំនីបន្ថែមថាអ្នកភូមិអស់សង្ឃឹមចំពោះទៅរបស់អាជ្ញាធរខេត្តព្រះវិហារដែលប្រងើកកន្តើយមិនដោះស្រាយបញ្ហាប្រឈមរបស់បុរតក្នុងចំនួនដូចធ្លីនេះគណៈដែលសំណុំរឿងចាស់ចាស់មិនតន់ដោះស្រាយរួចផងស្រាប់តែក្រុមហ៊ុនបានបន្តរំលោភបំពានម្ដងហើយម្ដងទៀតលោកបន្ថែមថាប្រដ្ឋជា100គ្រួសារនៅភូមិអូតឡូងកំពុងតែដេញយំដោយសារបាត់បង់ដីស្រែចម្ការដោយសារក្រុមហ៊ុនគឹមជីធួនបានប្រើគ្រឿងចាក់ឈូសឆាយរំលោភយកដើម្បីពង្រីកផ្ទៃដីធ្វើអាជីវកម្មរ៉ែចម្រាញ់រ៉ែមាសវិទ្យុអេស៊ីសេរីមិនតន់អាចតាក់ទងសុំការបំភ្លឺរឿងនេះពីតំណាងក្រុមហ៊ុន Dalcom Cambodia លោកសសរីវិចិត្របានណឡើយទេនៅថ្ងៃទី4ខែមករាដោយទូរស័ព្ទហៅចូលច្រើនដងតែគ្មានអ្នកលើកចំណែកតំណាងក្រុមហ៊ុនគឹមជីធុនគ្រប់និងក្រុមហ៊ុនសិនសានក៏វិទ្យុអេស៊ីសេរីមិនទាន់អាចតាក់ទងបានឡើយដែរព្រោះមានចំនួនដីធ្លីម្នាក់ទៀតនៅភូមិរំដេងលោកស្រីយឹមផានត្អូញថានៅគ្រាដែលក្រុមហ៊ុនសិនសានហុំប៉ារបងរំលោភយកដីស្រែចម្ការអ្នកភូមិមានកងកម្លាំងយោធារាប់សិបនាក់ហាមព្រមមិនឲ្យចូលទៅអាស្រ័យផលលើដីចម្ការរបស់ខ្លួនជាច្រើនថ្ងៃមកហើយលោកស្រីប្រាប់ថាគ្រួសារលោកស្រីមានដី18ហិកតាត្រូវបានក្រុមហ៊ុនរំលោភយកទាំងស្រុងហើយបច្ចុប្បន្នអ្នកស្រីមិនអាចចូលទៅដីចម្ការរបស់ខ្លួនដើម្បីបង្កបង្កើនផលបានទេលោកស្រីបារម្ភថាអ្នកភូមិរាប់រយគ្រួសារនឹងប្រឈមបញ្ហាជីវភាពលំបាកខ្លាំងដោយសារគ្មានដីដាំដុះប្រសិនបើរដ្ឋាភិបាលមិនរកយុត្តិធម៌ជូនប្រពន្ធនោះទេអាចាស់មិនទាន់ដោះស្រាយចេញហើយមកលូកយកអាថ្មីទៀតគេអត់មាននឹកឃើញពីប្រជាពលរដ្ឋទុកលំបាកអីគេអត់មាននឹកឃើញគេបានចាគេឃើញថាប្រជាពលរដ្ឋអត់ស្លាប់បដោយ
កំអល់ងើបមុខតវ៉ាអត់មានអល់ងើបមុខតវ៉ាมันបាច់ដាក់តណាក៏គេមិនយកចិត្តទុកដាក់ដើរបានត្រឹមអស់លុយចាប្លង់រឹងខ្លះប្លង់ទន់ខ្លះឥឡូវវាយឆ្លាស់ឆាញ់អស់ហើយដល់ស្រែខ្ញុំហ៊ូស្រែខ្ញុំទៀតបោះរបងដល់ភ្នំ10បាត់អើយវិទ្យុអេស៊ីសេរីមិនតាន់អាចតតងសុំការបំភ្លឺរឿងនេះពីអភិបាលខេត្តព្រះវិហារលោកប្រាក់សវណ្ណអភិបាលស្រុករវៀងលោកហៅបន្ទូនិងអ្នកនាំពាក្យក្រសួងរាយនៅធម្មពលលោកយុមនីរ៉ាតបានឡាយទេនៅថ្ងៃដែលនេះប៉ុន្តែមេឃុំរំទុំលោកសមុទ្របដិសេធមិនបំភ្លឺរឿងនេះទេដោយលោកបញ្ជាក់យ៉ាងខ្លីថាលោកមិនទាន់ទទួលបានព័ត៌មាននេះចំណែកឯមន្ត្រីរាជការម្នាក់ថ្លែងសុំមិនបញ្ចេញឈ្មោះផ្ញើសារមកវិទ្យុអេស៊ីសេរីថាក្រុមហ៊ុន Delcom Cambodia បានផុសអញ្ញាបានធ្វើជីវកម្មរាយមីហើយហើយលើកំពុងស្នើសុំអញ្ញាតបានបន្តដោយធ្វើការសិក្សាផលប៉ះពាល់បរិស្ថានកន្លងទៅក្រុមហ៊ុនអញ្ញាធោបានធ្វើការប្រជុំជាមួយពលរដ្ឋប៉ុន្តែការប្រជុំនោះគឺធ្វើឡើងជាមួយពលរដ្ឋនៅតំបន់ផ្សេងមិនមែនប្រជុំជាមួយពលរដ្ឋនៅក្នុងតំបន់ដែលរងផលប៉ះពាល់នោះទេជុំវិញរឿងនេះអ្នកនាំពាក្យសមាគមអាត់ហុកលោកសឹងសែនករណាសង្កេតឃើញថាពលរដ្ឋច្រើនគ្រួសារបានដាក់ពាក្យប្តឹងអញ្ញាធោដោះស្រាយជាច្រើនលើកប៉ុន្តែមិនទាន់ទទួលបានដំណោះស្រាយជាច្រើនឆ្នាំមកហើយផ្ទុយទៅវិញការរំលោភបំពានដីធ្លីពលរដ្ឋនៅតែបន្តកើតមានឥតឈប់ឈរដែលធ្វើឲ្យវិបត្តិដីធ្លីរីកកាន់តែធំពីមួយឆ្នាំទៅមួយឆ្នាំប្រការនេះលោកវិតម្លៃថាស្ថាប័នពាក់ព័ន្ធនៅខេត្តព្រះវិហារខ្វះការទទួលខុសត្រូវក្នុងការដោះស្រាយបញ្ហាដីធ្លីជូនពលរដ្ឋដែលធ្វើពលរដ្ឋខាត់បងពេលវេលានិងធនធានស្វែងរកយុត្តិធម៌តាមស្ថាប័នរដ្ឋត្រូវពន្លឿនក្នុងការដោះស្រាយជៀសវាងអូសបន្លាយមួយរឿងហើយចូលមួយរឿងទៀតមួយរឿងហើយចូលមួយរឿងទៀតវាកាន់តែបង្ហាញឲ្យសាធារណជនក៏ដូចជាខាងសហគមន៍អន្តរជាតិអីគេពិនិត្យមើលឃើញថាស្ថាប័នទាំងអស់ហ្នឹងគឺมันមានសមត្ថភាពឬក៏លទ្ធភាពក្នុងការដោះស្រាយនិងអនុវត្តទូនីតិរបស់ខ្លួនហ្នឹងឲ្យបានល្អត្រឹមត្រូវនោះទេសេចក្តីរាយការណ៍ពីប្រជាសហគមន៍ម្ដងថាតំបន់ភ្នំឡុងមានផ្ទៃដីជាង1000ហិកតាដែលសម្បូរទៅដោយរ៉ែមាសនៅក្រោមដីត្រូវបានក្រុមហ៊ុនឯកជនធំធំចំនួន3ពុះចែកគ្នាធ្វើជីវកម្មដោយលក្ខលៀមរីឯក្រុមហ៊ុនបានជួលក្រុមទាហានគម្រាមអ្នកភូមិនិងរដ្ឋបាលអ្នកខាងក្រៅមកដល់ចិញ្ចោរបស់នោះក្រៅពីនេះមានក្រុមហ៊ុនចិនវៀតណាមជាច្រើនទៀតបានជ្រកក្រោមស្រាក្រុមហ៊ុនទាំងនេះនិងជួលអ្នកមានអំណាចការជីវកម្មឲ្យខ្លួនដែរទន្ទឹមនឹងនេះតំបន់នោះមានទាហាននៅឈរចាំផ្លូវដើម្បីហាមឃាត់បរិវត្តឬក៏អ្នកសារព័ត៌មានមិនឲ្យចូលទៅទីនោះមន្ត្រីសម្របសម្រួលសមាគមអាតហុកខេត្តព្រះវិហារលោកឡាវច័ន្ទសង្ស័យថាអាញាធរខេត្តព្រះវិហារមានជាប់ពាក់ព័ន្ធការខុបខិតគ្នាជាប្រព័ន្ធរំលោភយកដីបរិវត្តបានជាមិនអើពើដោះស្រាយបញ្ហានេះឃើញភាពជាក់ស្ដែងក្រុមហ៊ុនមួយចំនួនក្នុងខេត្តព្រះវិហារនេះបានយកកងកម្លាំងយកទៅធ្វើជាផលប្រយោជន៍ផ្ទាល់ខ្លួនចំណែកកងកម្លាំងក៏ចឹងដែរគឺដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនឯងគឺបានបំរើទៅក្នុងក្រុមហ៊ុនមួយចំនួនដូច្នេះបើយើងនិយាយពីគោលការណ៍ច្បាប់វាខុសហើយបងពីព្រោះកងកម្លាំងបោះរត់ស៊ីប្រាក់ខែពីប្រជាពលរដ្ឋមន្ត្រីសង្គមសវរមនីបន្ថែមថាប្រព័ន្ធមានចំនួនដេតលីជាមួយក្រុមហ៊ុនរ៉ៃមាសភ័យខ្លាចពីសវត្ថិភាពនៅគ្រាដែលមន្ត្រីយោធាមួយចំនួនដែលយាមការពារឲ្យក្រុមហ៊ុនតែងតែគម្រាមពួកគាត់លោកថានិភូមិរីការប្រាប់ថាមន្ត្រីយោធាទីនេះជាកូនចៅលោកហ៊ីមិនហៀងដែលជាមេមជាការរងកងអង្គរៈលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្ញុំសនចារថាវិទ្យុអាស៊ីសេរីរីការពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកអ្នកនាងកញ្ញាជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអសីស្រីសម្រាប់ព្រឹកនេះចប់តែប៉ុណ្ណេះខ្ញុំបាទសេកបណ្ឌិតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអសីស្រីសូមជូនពរអស់លោកអ្នកនាងឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លេឡ ாய் ខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា